Đây là anh em ca minh giờ bá tên là chất ơi lan ca tê ta lấy chiếc xe mà đã môi mà bùa dục đài nữa mong đọc là mồm. Ok chưa xong đọc chất đọc nghĩa xe mà đã môi mà xong đọc chất ta à. Xe mà đẹp môi mà đẹp môi xe mà đẹp môi sẽ nắp chặt sao mày còn nhà ở con đòn chặt đặt ngay vì sẽ bỏ hơi mua tao đặt ngay vì sẽ bỏ á ngay vì sẽ cứ là ổn tao đặt ngay vì sẽ bỏ ngay nè ngay vì sẽ cứ là ổn sẽ nắp chặt ơi bóng sát cả sọc bóng này nó ta ok chăm xe ai mà nẹ môi mơ xong nắp chân tỏ cái này xe ai mà nẹ môi mẹ môi mất nế xe mà nẹ môi ta xa tiệt hời bóng mơ nhắm ca kia bóng ôn xe tiệt chả ra co chả ra cú đâu co ôn xa lo hả xa lo mà chú cứ rương ôn à con sẽ nạp chất ta xem nè môi bà ơn ngày nay bơm một sân man tích mau con ơi từ sang mau nó đọc bảy phần năm ba giờ rồi bong sang sang họ con sẽ nạp chất họ con ơn ta ngày nay cứ bơm được giá bơm một sân man tích mau mình tan sẽ nạp chất đời xa tay vì riêng cho ai nhầm nhầm ca step lấy về hay cả lại nhầm ca nó cứ nhầm lại ca tiền lát cà tê xe mà nẹ nó bỏ con non phải đặt nia công dùng lại chân đấy bông da mà được ta xe mà đẹp môi mà đẹp pi mà đẹp bay cô của bóng cây gian nào ông ơi công ôn cho ai kê ôn thì lại cho ai kê ôn còn tôi cái buôn nè ta bỏ to vào một phong thì lại cho ai pơ mía bông cho rong của mùi ngay tiết ôn của mùi ngay tiết ôn bông thì giá cho rong ngay hay bao giá cứ ăn một mối dân du tê xem đập là tập phong đấy cứ bao giá ăn một mối dân du tê để xa tái kiện ngay cho rồi không biết tập chuyện nhang mèo bắt đây phải cho sờ lầm chuôn mặt mà bằng da sa na dụng nó con on ta ok lấy nó con tỷ lệ lấy cho cái bọn tao đang con cho ấy đấy thì bảo lỡ đây một mối dân tịnh quay cho rong lai đã ổn con nó tập con nhắm mai nhé nó lại nhắm tập lại nhắm sai gì ôi nè cây nhật đàm xong rắp nè mà cho rùm con cá bong cư mà sao mà nè mà khlong
ម្រាប់អ្នកដែលចង់បានម្សៅសំណប់ចិត្តណាអ្នកដែលចង់បានម្សៅនឹងលេជាមួយនឹងការប្របោសិនសេះបងម្នាក់មួយមកសំណប់ចិត្តនិយាយទៅបងឡាយលុបបានប៉ុន្មានថ្ងៃទៀតបងលេងបានឡាយណាព្រួយបងរយាត្រូវចូលរោងការត្រូវស្អាតសំណំសំនួនខ្លួនឯងដែរអូនអើយឡាយលក់រហូតប្រងគ្នាស្អាតសោះកំកើតដែរបងតកាងឯហ្នឹងសុទ្ធតែចំទាវនិយាយទៅសុទ្ធតែមានមកអូនអ្នកក្រតបងនេះទៅនិយាយមែនណាអ្នកក្រទៅតបងមានតបងឯក្រៅហ្នឹងអត់ទាល់សុទ្ធតែអ្នកមានតោះម្សៅបាត់មុនបាត់ចោលបាត់ស្នាម115ណាតេញពេថែ4សំណប់ចិត្តតេញពេថែ4ថ្ងៃនេះមានក្រែមទេចាតេញពេថែ4នៅសត្វតែម្សៅដូចស្តុកហើយសំណប់ចិត្តដាច់តិលាក់ឥឡូវនេះតេញពេគឺថែមជូត4ខ្លងសំណប់ចិត្តណាដោយកូនក្មេងអរគុណហើយសម្រាប់ឆ្នាំជួមវិញបងស្រីបងស្រីដែលមានបញ្ហាមកជួមជួមឈាមជួមកណាត់កូនជួមដោយសារតែប្រើផលិតផលកោះមួយកំប៉ុង20ដុល្លារទិញ2កំប៉ុងថែម3កំប៉ុងឲ្យតែជួមសំណប់ចិត្តប្រដេះក្រែមអូនតិចមើលឥឡូវក្រែមសល់តែបានប៉ុន្មានអ្នកឯណាមកដាក់បានប៉ុន្មានអ្នកឯណាអ្នកដែលទម្លាក់លែឥឡូវបងហ្វ្រីក្រែមឲ្យតាឥឡូវក្រែមគឺសល់តែប៉ុណ្្នឹងតែសំណប់ចិត្តមិនថាអស់ក្រែមឥឡូវក្រែមមានតែប៉ុណ្្នឹងតែអញ្ចឹងបងទៅហើយសម្រាប់អ្នកដែលទម្លាក់លេខដបងណាតែញម្សៅ2ថែមម្សៅ4អូនឯងទម្លាក់លេខឲ្យបងហ្វ្រីក្រែមមិនអាញ់ពីដើមឥឡូវសល់តែប៉ុណ្្នឹងដើមមានណាអញ្ចឹងអ្នកដែលទម្លាក់លេខបានមុនគឺខ្ញុំដាក់ឲ្យតែញម្សៅ2ថែមម្សៅ4ទម្លាក់លេខឲ្យក្រែម2ដើមពីលើទៀតសំណប់ចិត្តលេវី2កន្លះគីឡូ40អូនតែញកន្លះថែមកន្លះលេវី2កន្លះគីឡូ40តែញកន្លះថែមកន្លះតែលេខក្នុងឡាយបងហ្វ្រីក្រែមមិនអាញ់ពីដើមទៀតសំណប់ចិត្តហ្វ្រីក្រែមមិនសំណប់ចិត្តពីដើមទៀតសម្រាប់តែលេខក្នុងឡាយនេះសម្រាប់តែអូនទម្លាក់លេខឡាយដែលបងហ្វ្រីក្រែមមកអូនពីដើមពីលើទៀតតោះមានតែប៉ុណ្្នឹងនេះណាសម្រាប់អ្នកតម្លាក់លេខដំបងមិនបោរិយាឲ្យណាជឺមុនដំបងចាឆ្នាំសម្រាប់មានអត់មានដល់ឆ្នាំសម្រាប់មានឆ្នាំសម្រាប់តម្លៃ35ស្រកពី5គីឡូទៅ7គីឡូនោះតម្លៃ35ហ្វ្រីក្រែមឯម្ដងសូមបញ្ជាក់អូនណាតម្លាក់លេខឥឡូវហ្នឹងមិនអត់ហ្វ្រីក្រែមណាតម្លាក់លេខឥឡូវមិនបានហ្វ្រីក្រែមសំណប់ចិត្តសូមបញ្ជាក់លេខបងយកតែក្នុងឡាយអូនលេវី2គឺជាលេលៀបសខ្ចីសដូចបដោចេញបកតែម្ដងសំណប់ចិត្តណាលេវី2កន្លះគីឡូ40ទិញកន្លះថែមកន្លះតម្លាក់លេខឥឡូវហ្វ្រីក្រែមបើសំណប់ចិត្តពីដើមលើកទឹកចិត្តអ្នកដែលតម្លាក់លេខដំបងពើមាសលើកទឹកចិត្តសម្រាប់អ្នកដែលលេខតម្លាក់លេខឥឡូវហ្នឹងណាពើមាសណាសម្រាប់តែអូនតម្លាក់លេខឥឡូវហ្នឹងទេពើមាសណាលេលៀបស្បែកបងរយ៉ាពុតជាសលឿនមែនអត់កុហកទេអរគុណមែនតែសំណប់ចិត្តអរគុណអូនអាឡាភីនគាត់មួយណោះ Facebook អរគុណសំណប់ចិត្តអរគុណមែនតែអូនតោះលេវី2កន្លះគីឡូ40ទិញកន្លះថែមកន្លះតម្លាក់លេខក្នុង Live Free ក្រែមឲ្យសំណប់ចិត្ត2ដើមសូមបញ្ជាក់ណាលេដែលលៀបសលឿនលេដែលលៀបខ្ចីញាញ់សំណប់ចិត្តគឺជាលេដែលលៀបល្អបំផុតសំណប់ចិត្តណាអូនឯងតម្លាក់លេខឥឡូវមុនបងរយ៉ារីកាបងហ្វ្រីក្រែមមិនអាញ់ពីដើមពីលើទៀតសំណប់ចិត្តណាមែនបាយយកចការបងបន្តមកសៅអូនព្រួយមកបងរយ៉ាហ្នឹងចង់គេថាវាអត់តន់មករដូវចឹងឡើងមកក្រពី2ក្រពតែមុនវាមិនមែនក្រពទេវាមកមួយនឹងវាឡើង3ក្រពគួរលើគ្នាអូនចឹងវាតរ៉ាយតរ៉ាយឡើងងាយបាត់ទេមកសៅ115ទិញ2 30ដុល្លារថែម4តម្លាក់លេខឥឡូវហ្វ្រីក្រែមមកពីដើមអូនសូមបញ្ជាក់ណាក្រែមមានតែម្សងឲ្យពើមាសកុំតរ៉ាយនេះសំណប់ចិត្តក្រែមមានតែម្សងតែសំណប់ចិត្តណាលេអប់មុខថែម3ថែមម្សៅ1 25ដុល្លារអប់មុខណាថែមម្សៅ1ថ្នាំសម្រាប់អត់ធ្វើទុកអូនមកថ្ងៃអត់ធ្វើទុកអីទាំងអស់ក្រែមសោះប៉ុណ្ណឹងឯងសំណប់ចិត្តណាតែលាក់លេឥឡូវបងរយ៉ាប្រម៉ូសិនឲ្យណាសូមបញ្ជាក់សំណប់ចិត្តតោះលេវី2កន្លះគីឡូ40ទិញកន្លះថែមកន្លះតោះសំណប់ចិត្តបាន10នាក់យើងស៊ីត្រាវទៀតសំណប់ចិត្តណាបងរយ៉ានិយាយទៅប្រម៉ូសិនមកគ្រប់ក្រែមអស់ហើយណាចាអខ្ញុំចង់លៀបដែរលេវី20កន្លះគីឡូ40ទិញកន្លះថែមកន្លះតម្លាក់លេខក្នុងឡាយក្រែម2ដើមឥឡូវក្រែមមានសតតែម្សងឯអ្នកតម្លាក់លេខមុនខ្ញុំដាក់ឲ្យសូមបញ្ជាក់ចាខ្ញុំលៀបបាន2ថ្ងៃទេអតែសលឿនអួយអរគុណអូនមែនតើអរគុណបើអរគុណមែនតើសំណប់ចិត្តលេវី20នេះគឺសលឿនមែនតើសម្រាប់2ថ្ងៃណាសំណប់ចិត្តណាអូខេសំណប់ចិត្តណាសម្រាប់លេវី2កន្លះគីឡូ40ទិញកន្លះថែមកន្លះត
แต่ละเลขน้องไลน์บัมฟรีแกรมไอออนวีดาวออนยาปัจจิสระแมนปลัวบองปีซาปีบะสระสระแมนแต่บองสระหัวยำยำได้แต่บองสระบองสระจ้าสำหรับมาซื้อมือดับรับเต็งปีไทยบัวนนแต่ละเลขน้องไลน์ฟรีแกรมเหมือนไอ้ปีดาวปีเลือดเตี้ยออนสำหรับต่อมาซื้อมือดับรับเต็งปีไทยบัวแต่ละเลขน้องไลน์ฟรีแกรมมาปีดาวปีเลือดเตี้ยสำหรับแต่โอ้แต่ละเลขน้องไลน์บองฟรีแกรมในปีเลือดเตี้ยสำหรับจัดช็อตเคลียร์ช็อตเคลียร์แบบพ่อยิ่งป้าละละอ้นแต่ละเลขแล้วฟรีแกรมมาดาวแกรมตราบุรีนะแกรมมีแต่มาซ้อมไงบองซ้อมมาเจ้าแล้วบองตกไปเอาปลาเมตีสำหรับแต่ละเลขปลุยปลาเมตีบองกระทะบอดมีนมองแกรมบองเอานะต่อแล้วเลขแล้วเคลียร์แบบพ่อยิ่งป้าฟรีแกรมมาดาวมาซ้อมเต็งปีซังเวลาไทยบนคลองฟรีแกรมมาปีดาวตายบองซ้อมมาเจ้านะแต่ละเลขแต่ปลาเมตีบองฟรีแกรมเอากลายปลาเมตีบอดเอาอย่างนะแกรมนะต่อแต่ปนังเอากันนะเอากันไหนลิปซานนักแกรมนักเปิดเลเวลพีกู้จีเลดไอซอเลื่อนออนซอเลื่อนเหมือนเต้นให้บ้องส่งไปเจ็บแบบไหนใครเจ็บเรียบร้อยคลางนักเปิดแต่เรียบร้อยผัวบ้องดียัดจะโดนไอบ้องกะจังหวะบ้านผมหมอสันตีเลยเลเวลพีกระลาคาร์โลซายซับเต้นกระลาไทม์กระลาฟรีแกรมออนปีดาวปีเลยต้องเปย์ปรามันตีสำหรับตีเล็กฟรีแกรมไอสำหรับจัดปีปัวปีดาวได้ไหมดองเราไปใจหลวนหลวนแต่ออนเราในบ้องได้ปีร้อยห้าสัปดาห์ละสำนักจัดประเด็นยำปลายนั่งตักติ้งมือประมาณทั้งประมาณทั้งไอ้บ้านนั่งเป็นบ้านเออสายอ่อนนั่งเป็นบ้านสายนะเลวีพี่กะลากะโหลติ้งกะลาไทม์กะลาสายสัปดาห์ละท่านน้ำสมรอยมตันีท่าอัตวตกไอตะออยมเห็นตันีเอาท่าอัตวตกไอตะออท่านน้ำสมรอนะไอจะไว้หนังสลามเรียบบ้านอ้นแต่และแล้วตอนบ่งหรือยามีโปรโมชั่นบ่งเตรียมกลัวไงอ้นไงกะบ่งบ่งดังตรมเพิ่มปลุกไอ้อะไว้ไว้คือเตรียมไงอ้นแต่ดองเนื้อแต่จำทั้งไงแต่ตัวพี่โยแต่ผนองมีเชฟฟรีแกรมมาดามอ้นนั่นไปแต่ปรามตีบ่งฟรีแกรมมาจากปรามตีสนับจันนะเป้แต่ปรามตีเต้สำหรับสำหรับจะแต่ละเลขเลวีพี่กะลากะโหลซ้ายซับเต็งกะลาไทม์กะลาฟรีแกรมไปปีดาวมาสร้างเมื่อแต่ปรามเต็งปีไทม์บัวนนตุ่มเละเลยแล้วฟรีแกรมเหมือนไอ้ปีดาวไปเลยเตี้ยมาสร้างบัดมนบัดจ้วบัดแนมจอมเต็งเลวีพี่แต่ละเลขมาอ่อนบองคลาจอยมีแกรมหนาไอ้ไงเพิ่มเมียเนี่ยบองมุกลางมนคลังเลวีพี่กะลาคาร์โลซายซับเต้นกะลาไทม์กะลาสำนับจังนะเต้นกะลาไทม์กะลาแต่ละแล้วฟรีแกรมไม่พีดาวเปิ้ลมีอัดเคยยี่อ้นเนี่ยพี่อัดมินกาหนึ่งกาบังไอเกตเทอร์เลยหนึ่งกาบังไอเกตเทอร์เลยสำนับจังฟรีจะมาดักเอาแบบพี่ปรามขัดกรรมขนมปังเป่งกับโลกาเลต้นกระหน่ำนะกระหน่ำเอาได้สำนับจังมาซ้ายนี่คือเลยบอกซอต้นละหมดละเมอใจมาดองนะมวยดับปรามเต็งปีแซมซะบังไทยมาอดบวชอดไอ้ตำแหล่เลยแล้วบังฟรีแกรมเหมือนไอ้ปีดามเตี๋ยสมรักแต่แหล่เลยแล้วฟรีแกรมเหมือนไอ้ปีดามเตี๋ยสนับจัดแต่แหล่เลยแล้วฟรีแกรมไอ้ปีดามเตี๋ยเราสำลันแต่แหล่ต้นแต่แหล่มันต้นบองยานมีแกรมไอ้กุมเจบองนะใหญ่ขึ้นในห้าแล้วบองต้องเป้ไปหนึ่งตีขนมเป้ไปหนึ่งตีนึงบอยแกรมไต่บังกรอยไปหนึ่งตีบอยแกรมเองเลเวลพี่กะลาคาร์โลซายซับเต็งกะลาไทม์กะลาแต่ละแล้วบังฟรีแกรมเหมือนไอ้ปีดาวต่อมอนไปหนึ่งตีประเด็นฮอตตักมาเมื่อแต่ละแล้วเลือดโอ้สำลันแต่ละแล้วเลือดสำนับจัดจะทะเลาะไหมอ๋อเขาเป็นนะให้กระโจมตังเกาะมองนี่นะตังเกาะบ้านคนเจ็บมันนะมิกจะมวยไพ่ปรามฟรีแกรมมาได้มั้งต้องไปเต้นพวกแกรมมึงเอาซ้อมมาซ้อมเลยมาไพ่ปรามนะนับนับเป็นนักอาร์ตนักกระต่ายแกรมสาวปั้นนั่งสนับกันเนี่ย
ซอสบ้านนั่งนับแก้มเนี่ยแกรมให้หมอบ้องเป็นบ้านนั่งเนี่ยเล่เจียละอ้อนนะโอ้ยออกก้นอ้อนออกก้นเหมือนเต้นสำหรับเล่เวียพี่บ้านอ้อนสุบัญจะบ้องหรือยานะยุบมันบ้องตราดอกโกนะปลายยุบปลายมึงลิบเล่ไปบ้องตราไปบ้องทอดพอเตียดบ้องลิบเล่เวียพี่ประตอมมาเตียดคือเปลือมล้างบ้องผมโป๊กเล่เตียดปวดดิซาดเลยอยู่แล้วมาติดยำกาเกจังนะโดนเคยเสียไปแล้วนั่นคือบ้องยามาไปยำกาเกเจ็ดสไลน์เคยหนึ่งคนเอกนะเอาแต่บ้องยำกาเกกับบ้องลิบเล่อ้นปลุยบ้องคลายโจตรวมกับโจรวมกันที่เกบ้องอยู่ในลุ้นเล่สบายบ้องขมายจึงเกบอดการมาอ้นโจตรวมกันที่เกสบายขมายจึงเกเกิดการเต้สำหรับเยอะจึงในลุ้นเล่อ้นใหญ่แมนนะจ้ะแต่เมื่อไงกราวยมินก้นยมไออย่างนั้นทอมนาปลายปลุยตรงมกปลายปลุยมกมอดปลายปลุยสัดเชื่อมติงตัวไฟน้องในยุ่งเลยใส่ใส่ดึกนี้ยังกูแต่ยุ่งแทนเอาไปแต่มีนโกนตื้อให้ไฟน้องในแต่จำมวยเตี้ยเล่แต่ปลาตื้อละอมาดูใส่แต่อยู่กับไพ่เจี๊ยบกับไพ่มวยไพ่ปีไปไพ่ไพ่บนไพ่แผงไหมเลียบเล่ซอดเราจุ่มไหลด้วยมือแสร่อยู่สามเจี๊ยงให้เลียบเล่ตื้อซอดจุ่มอันนั้นมันจุ่มไหลเล่นั่งละอได้ทราบมือแสร่อยู่สามเจี๊ยงเกาสกากดงัวไปจังเอาไปแต่กดเลียบเล่ตื้อซอบ้านในแต่เล่นั่งละอน้อยเลียบตื้อซอหายเองใหญ่แม่เหมือนใส่นะเขาไม่อยู่ไพ่เจียงนะเลียบเลยคือชับซอนะสไลออนกับลิบซอเลยดาซาแต่ก้าวสกาก้อนนักเขมรมีเชื่อมาไพ่ปราณมาหลาฟรีแกรมมาดาวมอนดาจันอเมียนเองเลวีพีนี้ยำใหญ่แม่นะคือเลียบซอกใช้แต่แบบเราสำนักจัดเลวีพีกะหลักกะโหลซ้ายซับเป็นกะหลักไทม์กะหลักแต่แหละไล่ขนมล้างยำอ้อยแกรมปีดามสำนักจัดต่อแต่แหละต้อนต้อนแต่แหละมันต้อนตกจิมโอเคอันนี้มันต้องนำตรุ่งไอ้อ้นแซ่สับบ้านสร้างบุญคล่องแครมปิดดาวหมายเตียดแซ่สับบ้านมาสร้างบุญคล่องแครมปิดดาวติดสมนอบจัดแซ่สับล้านนะไม่ต้องแจ้งยังไม่ไปได้ยอจะตรังหายบ่มันดื้อใจบ่ยุจราไม่เรียบเลยซอวันทะเลหนึ่งอใต้บอกถ้าขมังลุเล่ไฟเชียงไฟเชียงให้เลี้ยเล่ก็เลี้ยซออ่ะอันมีไอ้จุ่มไหลยัยเดี๋ยวซาใต้มาดูใส่อ่ะจะน้ำเมื่ออยู่สามเชียงสบายก้อนหงิกไก่สบายยีสบายชุ่นสบายหงิกเลี้ยไอ้จ้าก็เลยสบายยีสตอดหมองอ่ะชุ่นแต่ยมไหนมันเงยเต้ปะใต้ยมหมองไอ้ตื้นยมท้ายสบายยมน่ะยมคัดยมตรามยมคัดยมตรามยมคัดยมตรามยมเลี้ยเล่จ้ายมเลี้ยเล่ตาเล่เวพี่กะละขลุ่ยใส่ซัดติงกะละแทมกะละแต่แหละแล้วพอดีแกรมมาสนับจะปีดาวไปเลยเตียดโอเคแต่แหละได้มอนแต่แต่แต่นี่กินจะมันได้ยมถั่วยมซอสอาจ่าดอกไงนั้นปีมอนกับพวนเจิงยมเฟนอยขดเรียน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 สักไอ้เกียนไอ้นะก็บาจะกุ้งไอ้นะกะแหละเจิงกะแหละไอ้แฟนน้อยใหญ่แมนกี่ห้ายมแต่อีเต้แฟนยมใหญ่แมนนะมันแม่นะนะเมาใส่สะอาดด้วยรวงไอ้เต้แฟนนั้นในชดตามดอกโตนั่นคือหลักประกายแมนคือละอ้อแมนแต่สำนับจัดมวยชดดำไหลสร้างสักประมาณเต้นมวยชดฟรีเลยเอาสำนับจัดเลยพี่พี่สร้างบัวที่เจ้ายมสร้างบัวเนี่ยเลียบซอสำนับจัดใหญ่เต้ยมมาอยู่จะร้านยมลุเล่บ่เล่ยมเลียบซอบ้านจะเล่ยมละอ้อบอกทำไมไม่ซีพอยอายุไปตั้มใบชะน้ำตั้งอายุมาไพ่แบ่งชะน้ำมาไพ่เปิดซีพอยโอ้ซีสวยดิ่งบอกรู้ไอ้ทำไมเรียบไงซอได้หรอกอ้อยโลกแมนตาตาชดตรามแต่ดอกโก้หมดชดดำไหลสร้างแต่ปรามเต้นหมดชดฟรีแลกกันละฮัลโหลเต้นใจยากตั้งบานอะไรทำไมเมื่อใบสัตว์แม่จะเอาไหนทำไมที่บอกแบบไหนจ้ะสุดโยสุดโยđây cha cả kem cơm bèm cơm sốt say ôn men ta sốt vô này thì khai sẽ lo mấy từ thôi mà đạp đây bon của mình bài miền nào phải chọc bon như vua ở lớn miền nào còn anh cơ nhỉ còn anh thì chỉ lòng ập một bà đo ngay ban tao lê về phi cả là lỗ sai sắp tinh cả là thay cả là từ lẽ lấy free cream mới sản phẩm chất pi đam
ចាប្រើមិនបាត់ដែរប្រើទេចាអានឹងប្រើមិនអឺឈុតតែដល់កោមានកណ្ដាលណៃក្នុងនោះនេះឈុតត្រាំទៅដល់កោគឺមានកណ្ដាលណៃក្នុងនោះអូនអានមិនយល់ចាំខោសួរកេរ3វិញម្បាត់មុនម្បាត់មុន115មុនម្សៅម្បាត់មុនម្បាត់ជាប់115តែងពីថែម4អូនឯងតម្លាក់លើបងហ្វ្រីក្រែមអានឯងពីដើមទៀតពីលើតម្លាក់លើក្រែពីដើមសំណប់ចិត្តទីអស់ក្រែថែមនោះសំណប់ចិត្តអើយតោះសូមបញ្ជាក់ណាសំណប់ចិត្តណាសម្រាប់អ្នកដែលចង់បានស្បែកសខ្ចីហើយញៀមស្បែកញៀមវិញគឺសមកទុនរលងតែម្ដងអរគុណសំណប់ចិត្តសម្រាប់តសាររោគបងរិយារោគបងសុភីបេបើមានខ្ចប់25មាលាអូនបាត់ក្លិនបាត់ធ្លាក់សមបាត់លំោះដាក់ចូលទ្វារមានមកយកមកតណក់ណាប្រើតែមកយកមកតណក់បានអូនប្តីអូនឯងទៅណារួចមកបើមានបងប្រាប់អូនឯងដាក់ភីនរ៉េបុកគ្រឿងក៏ប្តីអូនឯងអោបជើងក្រែជាប់ទៅណារួចមកនេះ25មាលាហ្វ្រីក្រែម្ដងទ្វារមានតាំងណាស់ហើយបាត់ក្លិនបាត់ធ្លាក់សទៀតនេះគឺជាចំណុចពិសេសមែនតែនណាបបៃបងវិញបាច់ពីនរ៉េបុកគ្រឿងឯអូនសំដីធ្ងន់បន្តិចហ្នឹងឯងសុយហ្នឹងលេងបាយលេងទឹកទៀតបាច់ដល់ពីនរ៉េបុកគ្រឿងពីបងនិយាយទេសំដីធ្ងន់បន្តិចហ្នឹងលេងបាយលេងទឹកឡោះអួដើមកោអួដើមគូតពេញផ្ទះឡោះអូនឯងស្គាល់ទ្វារមានតរទ្វារព្រះអូនអូនឯងតម្លាក់លេងមិនកូនចៅបងកត់ឯងតម្លាក់លេងកូនចៅបងកត់ឯងតោះលេកន្លះគីឡូតម្លៃ35ចាលេកន្លះគីឡូតម្លៃ35តិចហ្វ្រីអតិលាក់លេហ្វ្រីម្សៅ4ហ្វ្រីម្សៅ4ឲ្យហ្វ្រីក្រែមសម្រាប់ចិត្ត2ដើមទៀតហ្វ្រីម្សៅ4ឲ្យហ្វ្រីក្រែមសម្រាប់ចិត្ត2ដើមទៀតនេះអរគុណសម្រាប់ចិត្តត្រាប់សើបងរិយាថាបងស្អាតកប់សេរីកប់ប្រហោងលូថ្ងៃទី15រោមស្អាតជាងនេះមួយលានដងទៀតថ្ងៃទី15តែបងថ្ងៃទី18វិញខ្ជិលញ៉ៃហ្វែនណាថ្ងៃទី18ខ្ជិលញ៉ៃចាអូនឯងចង់បានម៉ូតជៀនបងរិយាមិនថត់ពីដៃបងឯងអូនឯងចូលក្នុង Facebook បងរិយាបងមានផុសតើជៀនបងនេះបងមានផុសទៅចូលឆែកមើលណាបងអត់កណាញ់ទេបើដល់ថត់ស្អាតអូនឯងចូលមើលទៅបងមានផុសឯណាក្នុង Facebook បងរិយាអូថ្ងៃទី15ស្អាតសាហាវឯងតែថ្ងៃទី18វិញខ្ជិលញ៉ៃញ៉ៃទៅគឺខ្ជិលអួតហ្មងទី18សបុកពេញពីងជាគ្នាកតុយបាស្ទើតម៉ូស្ទីតថ្ងៃទី18សបុកពេញពីងជាគ្នាហ្មងកាអឺបងមកញ៉ាំកាគេនៅជិតឌីអនអូនតោះលេដែលចិញ្ចឹមស្បែកចាសម្អាងសម្អាងកាបងយកប៉ារ៉ាឌីអូនតោះសម្រាប់បងស្រីបងអូនស្រីដែលស្រឡាញ់ស្បែកចាខ្ញុំជឿជាក់ស្រីៗគ្នាយើងឃើញគេសមើលភ្លៀកយកភ្លៀកយកអ្នកខ្លះសមែនតែសស្កងសស្កេញដូចឆ្លាញ់កែបគឺសស្អាតទេបើសលក្ខណៈសប្រមន់សឈូកចាគឺស្អាតកប់សេរីកប់លូទៅស្អុយកប់ប្រហោងលូតែម្ដងរោបងកាត់អូនរោបងកាត់ណាលេវីភីក្លាស់គីឡូ40ដុល្លារទិញក្លាស់រោកាត់นมយកអាធំអស់លេខចែងរោបកាត់នោមអត់មានយកអាធំមកលេខទេអូនរោបបកយកកន្លែងសំអាងទេរោបគឺបងកាត់ខ្លួនឯងហើយការបងហ្នឹងគឺបងកាត់ខ្លួនឯងណាអូនណាតែមិនស្អាតទេណាអូនចាំមើលខ្លួនឯងទៅបកហេតុនិយាយថាស្អាតខ្លាំងខ្លះអូនមើលទៅអូយបងរិយាមើលរោបការបងលើកពាកឲ្យខំខ្ញុំខំតាមដានបងឡងចង់ឲ្យយ៉ាក់គ្រាប់ភ្នែកខ្ញុំស្មានថាស្អាតខ្លាំងណោះតោះលេវីភីកន្លះគីឡូ40ទិញកន្លះថែមកន្លះអូនឯងតម្លាក់លើលើពើសំណប់ចិត្តបងឲ្យក្រែមសំណប់ចិត្ត2ដើមណាតែលែលែហ្វ្រីក្រែមសម្រាប់ចិត្ត2ដើមពីលើទៀតនេះអូសម្លាញ់បោះបងចង់បានស្បែកបំបត្តិកទួលលំមបាត់ស្នាមអ្នកដែលមានស្បែករុយមិនដឹងប្រើលេអីស្បែកស្នាមស្បែកកទួលលំមស្បែកមានអាចរុយស្បែកស្ដើងស្បែកសរសៃហមលេ VIP 2ថ្ងៃបាត់ដឹកបែកអូនបាត់ដឹកបែកសម្រាប់ចិត្តបើនិយាយពីលំមវិញណា2ថ្ងៃបាត់ដឹកបែកសម្រាប់ចិត្តណាលេ VIP កន្លះគីឡូ40ទិញកន្លះគីឡូថែមកន្លះតែលែលែហ្វ្រីក្រែមសម្រាប់ចិត្ត2ដើមពីលើទៀតហើយបើនិយាយពីរឿងឆ្នាំជាប់វិញមីអូនមកបងបងរយ៉ាពីមុនជាប់នេះក្តាត់ឆ្នាំជាប់នេះក្តាត់ស្មាពើមាសមួយកំប៉ុង20ដុល្លារតែង2កំប៉ុងថែម3កំប៉ុងណាស់ឆ្នាំជាប់គឺល្អកប់សេរីកប់ប្រហោងលូកប់លូទៅស្អុយចែកម្ដងសម្រាប់ចិត្តមួយកំប៉ុង20តែង2កំប៉ុងថែម3កំប៉ុងតម្លាក់លេខក្នុង LINE ឲ្យក្រែមបណ្ដាញ2ដើមពីលើទៀតតម្លាក់លេខក្នុង LINE ឲ្យក្រែមបណ្ដាញអឺបងរៀបការ
អីគេយកលឿអូនអបងយ៉ាងថ្ងៃណាមកចូលអូយតើអូននៅយូរមួយខែទៀតបើថ្នាំជាប់មកកំប៉ុង20ទិញ2កំប៉ុងថែម3កំប៉ុងនិយាយមែនអូនណាជាប់ក្រៅភ្នែជាប់ចុងច្រមុះជាប់ក្រៅប្រវត្តិបងរយាពីមុនជាប់នៅថ្ងៃបងពីមុនជាប់នៅថ្ងៃអូនជាប់លីក្រិតឆ្នាំបើមានបងដែរគាត់ថាខ្លួនឯងបានប៉ានេះអូនហើយអ្នកណាក៏គេមើងងាយដែរដែលស្គាល់បងពីមុនអូអ្ហាសម្រាប់ឯងកែលេងឡើងកែនិយាយទៅអូនអត់អាចកែឡើងបានទេមនុស្សបងស្រឡាញ់ខ្លួនណាស់បងនិយាយមែនណាថ្នាំជាប់មួយកំប៉ុង20ទិញ2កំប៉ុងថែម3តលាក់លែឥឡូវហ្វ្រីក្រែមមួយសម្រាប់ចិត្ត2ដើមថ្នាំជាប់វិញញ៉ាំឲ្យតែ2កំប៉ុងបាត់ឥកបេះញ៉ាំឲ្យតែ2កំប៉ុងបាត់ឥកបេះសម្រាប់ចិត្តញ៉ាំតែ2កំប៉ុងហ្នឹងណាបាត់ឥកបេះតែម្ដងសម្រាប់អូនចង់បានម្សៅបំបាត់មុនបាត់ជាប់ប្រើបានតែប្រុសទឹកស្រីមិនត្រឹមតែបាត់ជាប់ទេណាមុខអូនសោយរលោងទៀតសម្រាប់ចិត្តសោយរលោងទៀតណាម្សៅមួយ15ទិញ2 30បងថែមអូន4ទិញ2 30ថែម4អូនតម្លាក់លែងក្នុងឡាយបងហ្វ្រីក្រែមអូនពីដើមពីលើទៀតតែលែកលែងក្នុង live free gram ពីដើមពីលើទៀតសម្រាប់ចិត្ត2000តែម្ដងសូមបញ្ជាក់ណាការប្រម៉ូសិនមានកំណត់ឈុត50បងថាបាត់រៃអូនអើយដាក់អត់ចំណាញ់ចំណាញ់មើលអូនិយាយមែនតាឈុត50ដាក់វាអត់ចំណាញ់បើឯងមើលនិយាយស៊ីនហ្មងបងទៅបាត់ហត់ឈុត50ទេតាតើឥឡូវអីអញ្ចឹងបងប្រម៉ូសិនឲ្យ5អ្នកចុះអញ្ចឹងអ្នកដែលចង់បានឈុត50អាចកំងបាននៅពេលដែលលើប្រយ័ត្នរៀបឲ្យមើលណាបើគាត់ថាចំណាញ់ក៏តម្លាក់លេខមកអត់មានអត់បខំទេណាឥឡូវនិយាយរៀបមើលជាមួយឆ្លាតដុល្លារឆ្លាតដុល្លារគឺមានអបមុខមួយអបមុខនេះធ្វើឲ្យមុខសររលោងបាត់អាចរុយបាត់ស្នាមមុខសខ្ចីតែម្ដងណាអបមុខនេះគឺតម្លៃ25ខ្ញុំហ្វ្រីក្រែមឲ្យអឺហ្វ្រីអឺម្សៅមួយតម្លៃ25ហ្វ្រីម្សៅមួយប៉ុន្តែចំពោះឈុត50ដុល្លារគឺមានលេខកន្លះគីឡូទៀតណាស់ថែម25ទៀតណាគឺមានលេខកន្លះគីឡូទៀតមានឈុតត្រាំទឹកដោះគោមួយឈុតទៀតណាមានការពៀកដៃថ្ងៃមួយទៀតមានក្រែមពីដើមពីលើទៀតឈុតនេះគឺរំលាយ50ដុល្លារហើយប្រម៉ូសិនឲ្យសម្រាប់ចិត្តតែ5ឈុតទេចាប្រម៉ូសិនឲ្យសម្រាប់ចិត្តអស់គ្នាតែ5ឈុតទេណាឈុតនេះគឺរំលាយ50សូមបញ្ជាក់បងដាក់ក្នុង live បិទ live បងឲ្យឯងថ្នាំសម្រោតម្លៃ35អូនស្រោពី5គីឡូទៅ7គីឡូថ្នាំសម្រោតម្លៃ35ស្រោពី5គីឡូទៅ7គីឡូណាអឺខ្ញុំប្រើលេបងយ៉ាដោះរោមច្រើននឹងសហ្នឹងហើយលេហ្នឹងវាធម្មតាអូនលេហ្នឹងវាបំពន់ស្បែកដល់ពេលវាបំពន់ទៅជាក់វាជុំទៅអំពុកចៃទៅវាធ្វើឲ្យស្បែកយើងហ្នឹងវានេះវាមានរោមដេញវាស្អាតហ្មងរោមដៃរោមអីហ្នឹងថ្នាំសម្រោតម្លៃ35ហ្វ្រីក្រែមឯងសម្រាប់ចិត្តម្ដងនេះឈុត50ដុល្លារសម្រាប់ចិត្តណាចាំលងសម្រោះនិងលងសំនៀងអរគុណអូនអឺខ្ញុំអូខេអូនអសម្រាប់លេ VIP គឺកន្លះគីឡូ40ទិញកន្លះថាកន្លះអូតម្លាក់លើបងហ្វ្រីក្រែមឯងអូនចាហ្វ្រីក្រែមអូនពីដើមសម្រាប់តម្លាក់លេខក្នុង LINE ណាចុងក្រោម40សម្រាប់អូនតម្លាក់អីក្នុង live បង free cream អូនពីដើមហើយបើនិយាយឈុត50ដុល្លារយកនេះក៏បានដែរនេះឈុត50ដុល្លារអូនយកនេះក៏បានដែរពើមាសលេ1គីឡូតម្លៃ70បងរិយាបញ្ចុះតម្លៃអីសល់តែ50ទេលេ1គីឡូណា70បញ្ចុះតម្លៃសល់តែ50ទេបង free លេកន្លះគីឡូទៀតបង free កាពីកន្លះថ្ងៃមួយទៀតបង free ម្សៅមួយទៀតបង free cream ពីលើពីដើមទៀតឈុតនេះគឺតម្លៃ50ដុល្លារសូមបញ្ជាក់ណាបើតកាគេអូនឈុតនេះគឺតម្លៃ50ដុល្លារអូនឈុតនេះគឺតម្លៃ50ដុល្លារសម្រាប់ចិត្តចង់បានតម្លាក់លេខមកសម្រាប់ចង់បានតម្លាក់លេខលឿនអូនសម្លាញ់បោរយ៉ាដោចិត្តវិញលើឈុតត្រាំទៅដល់កោស្គូតម្លៃ35ទិញមួយឈុតថែមមួយឈុតតម្លាក់លេខលើឲ្យក្រែមម្ដងទីຕົកជូនអូសាវរីតោះឥឡូវបងយកតែ5ម៉ោយទៀតមិនទេណាតែ5ម៉ោយទៅទេសម្រាប់ចិត្តរស់ស្អាតអរគុណអូន5ម៉ោយទៀតអូនតោះ600សំណប់ចិត្តបងញ៉ាការទីម៉ានបងការបងថ្ងៃទី18ខែ3នៅយីទៅនៅ6ថ្ងៃទីចូលរោងឯណាសម្រាប់បងស្រីបងស្រីដែលចង់បានជាមួយឈុត50ដុល្លារតម្លាក់លេខអូនចំណាញ់មែនតើដោយសារឈុត50គឺបងរយ៉ាថាគាត់ខ្ញុំដាក់ទៀតហើយវាចំណាញ់នេះតែងខាត់លក់និយាយស៊ីនមក
សម្រាប់បងស្រីបងអូនស្រីដែលមានបញ្ហាស្បែកមុខមុនស្បែកមុខស្នាមស្បែកមុខអាឡែស៊ីស្បែកមុខប្រហោងសំណាប់ចិត្តណាម្សៅ1 15ទិញ2 30ថែម4ម្សៅ1 15ទិញ2 30ថែម4តម្លាក់លេខឥឡូវហ្វ្រីក្រែមឲ្យសំណាប់ចិត្ត2ដើមតោះសំណាប់ចិត្តអ្នកដែលចង់បានតម្លាក់លេខមកណាបងរិយាបបတ်ប្រម៉ូសិនឥឡូវហើយសំណាប់ចិត្តណាម្សៅ1 15ទិញ2ថែម4តម្លាក់លេខក្នុង live ហ្វ្រីក្រែមឲ្យ2ដើមពីលើទៀតសម្រាប់ក្រែមលាបមុខគឺខ្ជូតមែនតើសំណាប់ចិត្តណានិយាយថ្មីមួយក្រហមមកទាំងហ្មងក្រហមតែតថ្មីអូចង់បានតែថ្ងៃមិញយកលេហើយបងចាអូនតោះអូខេអញ្ចឹងសម្រាប់បងស្រីបងស្រីដែលចង់បានអ្នកមានបញ្ហាធ្លាក់សមានក្លិនរបស់ទ្វារមានទ្វារមានមិនតឹងណែនណាតម្លៃ25ដុល្លារបងហ្វ្រីក្រែមអូនម្ដង25ដុល្លារបងរយៈហ្វ្រីក្រែមអូនម្ដងណា25បងសូមបញ្ជាក់ណាឈុត50បងយកទៅ5ឈុតទេតោះឥឡូវបងសូមប្រមូលម្ដងទៀតលេ1គីឡូតម្លៃ70បងបញ្ចុះតម្លៃសល់ទៅ50ទេបងហ្វ្រីអូនកន្លះគីឡូបងហ្វ្រីការពីអូនមួយទៀតបងហ្វ្រីម្សៅអូនមួយទៀតបងហ្វ្រីក្រែមអាញ់ពីដើមពីលើទៀតឈុតនេះបានតម្លាក់លេខមួយឈុតនៅ4ឈុតទៀតសំណាប់ចិត្តអ្នកដែលចង់បានតម្លាក់លេខឲ្យលឿនអូនសម្លាញ់បងយកទៅក្នុង live សូមបញ្ជាក់លេខគឺបងយកទៅក្នុង live ណាសូមបញ្ជាក់ឈុតនេះគឺបងយកទៅក្នុង live ឯងអឺឈុតនេះរបស់ដាក់នេះគឺតម្លៃ50ដុល្លារចង់បានតម្លាក់លេខមកអូនតន់ចំណាញ់ពើមៀនៅថៃតម្លាក់លេខមកអូននៅថៃតម្លាក់លេខមកសំណាប់ចិត្តឈុតទេណានិយាយទៅប្រម៉ូសិនឲ្យសំណាប់ចិត្តតែ5ឈុតទេសម្រាប់ឈុត50អូឡេ1គីឡូកន្លះអូយចំណេញអ្នកទិញមែនតែននេះវើយម្សៅមួយកាពី1ក្រែម2ដើមទៀតអូហួយណោះអូមីខ្ញុំ25ដុល្លារហ្វ្រីក្រែមម្ដងបំបត្តិខ្លាន់បាក់ធ្លាក់សោបំបត្តិល្មមអស់ម៉ានមីខ្ញុំ25ឆ្នាំសម្រាប់35អូ60ហ្វ្រីក្រែមមួយសំណាប់ចិត្ត2ដើមមក2សន្លឹកអូមីខ្ញុំល្អកប់អូនអាយប្រើឲ្យប្តីកលឹងឲ្យមានតាណាចោលយើងហូចយើងកប់សេរីនៅនឹងឯងប្រើមីខ្ញុំហើយថែមនិយាយទៅអូនណាបងបញ្ជាក់ម្ដងទៀតឆ្លាសបងប្រមូលសិនឲ្យតែ5នាក់ឯណានេះអូលេ1គីឡូតម្លៃ70បងបញ្ចុះតម្លៃសល់ទៅ50ទេយកអប់មកតម្លាក់លេខមកដោយកអប់មកមួយតម្លាក់លេខឲ្យលឿនសំណាប់ចិត្តនេះបានលេ1គីឡូអប់មក1កាពី1ម្សៅ1ក្រែម2ដើមហើយមានតែយកនឹងឲ្យអូនសម្លាញ់បងរយ៉ាដាក់នេះដាក់នេះបិទស្លីបខ្លួនឯងសម្រាប់ចិត្តមុនបងកាតោះឈុត50ដុល្លារគឺមានទៀតនេះសម្រាប់ចិត្តឲ្យលឿនទៅមៀចាលេ1គីឡូកន្លះម្សៅ1កាពី1ក្រែម2ដើមតម្លៃ50ដុល្លារឲ្យលឿនសម្រាប់ចិត្តសូមបញ្ជាក់តម្លាក់លេខតន់តន់តម្លាក់លេខតន់បងរយ៉ាបាត់នេះណាបីលឿនម៉ែខ្ញុំលៀបអីក៏មិនចេះសក់ដែរអូយអូនសម្លាញ់មកលេ VIP បងមកព្រីឈុតតែដល់កូនអញសក់ខ្ចីហ្មងបើតោះមកសៅលៀបមុខមែនអូនអឈុត50តម្លាក់លេខមកលឿនអូនសម្លាញ់ឈុត80វាខ្លះឈុត80លេ VIP 1គីឡូថែម1គីឡូមកសៅ1 80ដុល្លារមកសៅបាត់មុន1 15ទិញ2ថែម4តម្លាក់លេខឡើងហ្វ្រីក្រែបឲ្យសំណប់ចិត្ត2ដើមពីលើទៀតមកសៅឈុត50ដុល្លារប្រម៉ូសិនឲ្យតែ5នាក់ទេណាបើណាលេ1គីឡូតម្លៃ70បងបញ្ចុះតម្លៃសល់ 5 ឯងបងហ្វ្រីលេអីកន្លះគីឡូបងហ្វ្រីកាពីមួយទៀតបងហ្វ្រីម្សៅមួយទៀតបងហ្វ្រីក្រែមអាញ់ពីដើមពីលើទៀតឈុតនេះគឺតម្លៃ50ដុល្លារអូនតម្លាក់លេខតន់តន់តម្លាក់លេខតន់បាត់នេះណាបើណាតម្លាក់លេខតន់មកបាត់ហើយប្តីមកចូលអង្គុយចិត្តអូនតិចមកយ៉ងសុយតិចមកចង់ធ្វើដំណើរកាយឆាយខោមកអូនខើញខើញខើញតម្លាក់លេខបើអញតម្លាក់លេខទៅកូនចៅបងកត់ឯណាអូនណាឈុត50ដុល្លារបងប្រម៉ូសិនឲ្យសំណាប់ចិត្តអូយចំណេញអ្នកតេងទៀតឯអ្នកលក់ខាតទៀតឯអ្នកត
ដោះចិត្តការដាក់អូនហ្មងណាលេ1គីឡូ70បើចុះតម្លៃសោះហើយលេ1គីឡូ70បើចុះតម្លៃសោះហើយទិញ1គីឡូបើចុះតម្លៃសោះហើយហ្វ្រីកន្លះគីឡូទៀតប្រៃដាក់តិចហ្វ្រីការពារមួយទៀតហ្វ្រីម្សៅមួយទៀតហ្វ្រីក្រែមពីដើមពីលើទៀតហ្នឹងហើយតម្លាក់លេឥឡូវចំណាញ់ដល់កហ្មងអូនសម្លាញ់យកឈុតដំឡូងចាប្រាប់គេអូនឈុតដំឡូងគ្រប់មុខអូខេប្រាប់គេទៅគ្រប់មុខគេដឹងហើយ50ដុល្លារឲ្យលឿនទៅដល់ចិត្តមានតែយកនេះទេបើណាមានតែយកនេះទេបងសុំបញ្ជាក់ម្ដងទៀតគឺមានតែយកទេអូនេះសំណាប់ចិត្តអត់មើលមកថាអូនសបួរមើលចង់មកទៅស្កងស្កាញ់ស្កងសាញ់ហ្នឹងប្តីអាចនឹងត្រូវពីកយពីកើមកពីណាពីណីមកមហីតុកមហីតុកនេះនឹងត្រូវពីកើមកពីណាអត់បានមកកើផងមិនអាយគេបានលិតមកផ្លោះឯនេះឃ្លានចង់ងាប់ហើយហើយមកធ្វើអេម៉ែម៉ែនឹងត្រូវពីកើអ្នកដែលយកឈុតនេះគឺចំណាញ់បើមិនចំណាញ់អត់ចេះអ្នកដែលយកឈុតនេះគឺចំណាញ់អូនឯងគិតមើលលេ1គីឡូ70បើចុះសោះហាយលេ1គីឡូ70ហើយបើចុះសោះហាយហ្វ្រីលេអញកន្លះគីឡូទៀតហ្វ្រីការពារអញមួយទៀតហ្វ្រីម្សៅអញមួយទៀតហ្វ្រីក្រែមអញពីដើមពីលើទៀតបងប្រម៉ូសិនមុនថ្ងៃកាលបងថ្ងៃនឹងថ្ងៃចុះអូនតម្លាក់លេងមកអ្នកលក់ចូលដើមចូលទៅឲ្យតអ្នកតិចចំណាញ់តចុយយ៉ាងហ្មងយកនឹងមកថាចុយឲ្យចុយយ៉ាងឯងមែនតាតកាលថ្ងៃណាចិត្តដល់ថ្ងៃអូនលេ VIP កន្លះថែមកន្លះតែលែហ្វ្រីក្រែមឲ្យពីដើមសម្រាប់ហ្វ្រីក្រែមទៅក្នុងឡាយអូនមើលប្តីខ្ញុំហ្វេនអស់គ្នាហើយមុខដូចអត់បានពីល្ងាចមែនមុខដូចអត់បានពីល្ងាចមែនតាមើលមុខមើលអូសម្លាញ់ការប្រម៉ូសិនលើបងប្រម៉ូសិនលើថ្ងៃហ្នឹងឯងចឹងអ្នកដែលគាត់ចង់បានតែលែលេខមកបងអាជូនពួកបងមានអរសុភមង្គលហើយរហូតឆាប់មានបេបីអូយអរគុណអូនចាប្តីខ្ញុំនេះកុំអាអន់សុពន្ធចិត្តជាមួយគាត់អីមកគាត់សុពន្ធមកដោយសារគាត់អត់បានពីល្ងាចមិញល្ងាចមិញកេះដែរតែកេះអត់បានដោយសារអីគាត់កេះដំបងទៀតមិនកេះខ្ញុំມັນប្រែរោមយកម្សៅគេអត់បានទេអូនអត់បានទេបើមីចង់យកម្សៅដកក្រែមចេញថែម5ដុល្លារឈុតដបងនេះឈុតដបងបញ្ជាក់មានលេកន្លះគីឡូមានអប់មុខមួយមានការពារមួយមានម្សៅមួយមានក្រែមពីរដើមមានឈុតទាំងអស់គោមកឈុតអើយអូសំឡាញ់ប្តីបងណាអូនឯងមានអីក៏តែអត់បានដែរព្រោះបងងាយរកប្តីអាណាបានល្អអញ្ចឹងអូនហើយបងមិនភ្លើលក់ទេបងទុកស៊ីមកជីវិតបងហើយបងមិនលក់ទេអូនប្រហែលក៏បងមិនលក់ដែរនិយាយមែនបងទុកស៊ីហើយផ្អែមយ៉ាងនេះអូនហើយបងលក់ប្តីបងមកសួរតែប្រហុកនៅលើបងមានអីចុចហាយកឡើងមានអីចុចអូនឯងប្រុងទិញប្តីបងទៅហ្នឹងហ្វ្រីសេវាដឹកជញ្ជូនអូនសម្លាញ់25ខាត់ក្រុងក្លុកក្លៀតរុនក្តាមរុនកណ្តោឲ្យនៅកន្លែងណាបងយកចូលក្នុងរុនកណ្តោទាំងអស់និយាយមែនសំណប់ចិត្តណាខ្ញុំសុកចិត្តលក់លេខ្ញុំសុកចិត្តលក់លេខ្ញុំមិនលក់ប្តីខ្ញុំទេខ្ញុំសុកចិត្តលក់លែងខ្ញុំលក់ប្តីខ្ញុំទេព្រួយប្រហុកខ្ញុំតែមក2គីឡូទុកចលក់ប្តីខ្ញុំស៊ីនេះឈុតមិញប្រហែល50ដុល្លារអូនឈុតមិញ50ដុល្លារបើមានឲ្យលឿនអូនសម្លាញ់មុនបងរយាការមុនឲ្យយកឃ្លីបមកអូនមានលេកន្លះគីឡូមានអប់មុខមួយមានការពារមួយមានម្សៅមួយមានក្រែមពីរដើមមានឈុតត្រាំទៅដោះគោមកឈុតទៀតសុំបញ្ជាក់ទម្លាក់លេខក្នុងឡាយមកណាឲ្យប្រម៉ូសិនឲ្យសំណប់ចិត្តតែក្នុងឡាយសំណប់ចិត្ត50ដុល្លារតម្លាក់លេខអត់ទាន់មកដល់ទេបើណាសុំទោសទុកមុនសុំបញ្ជាក់ហើយសំណប់ចិត្តបងនិយាយមែនបងសុកចិត្តលក់លែបងលាប៉ណាក៏ដល់ទៅបងលក់ប្តីទេអូនបងទុកប្តីបងលិតបងលក់អានឯងបងបានអីលិតបងសួរអូនឯងចង់គេនិយាយថាបងរយាកចាស់ងោមគេខោហៅដាក់ស្រំទីមែនប៊ីដែរណាអូនអើយកុំមកប្តីបងមកទាន់នេះកុំអីបងទៅចូលស្រំទីបាត់និយាយមែនណាអ៊ីយូយូលែបន្តិចមកចង់តែងប្តីខ្ញុំលែ1គីឡូ70អូនតែថ្ងៃនេះ1គីឡូ70វាបញ្ចុះតម្លៃ50ឯង1គីឡូ70បញ្ចុះតម្លៃ50ឯង50វាហ្វ្រីលែកន្លះគីឡូទៀតហ្វ្រីលែឲ្យហ្វ្រីការពីឲ្យមួយទៀតហ្វ្រីការពីឲ្យហ្វ្រីម្សៅឲ្យមួយទៀតហ្វ្រីម្សៅហ្វ្រីក្រែមពីដើមទៀតងាប់ឲ្យអូនសម្លាញ់យកនេះបងថាលើបរិយាបើមិនអាចប្រឡាក់ច្បាស់ទេស្អែកហ្នឹងស្អែកហ្នឹងយំហូហ្មងតោះឥឡូវប្រម៉ូសិននេះ5នាទីឈុត50ដុល្លារមានលែ1គីឡូកន្លះម្សៅមួយការពីមួយក្រែមពីដើមតែ5នាទី
តលាក់លែកលើដាក់ឲ្យណាសំណប់ចិត្តណាសូមបញ្ជាក់ឲ្យតលាក់លែកលើដាក់ឲ្យកុំឲ្យអ្នកលក់ដូរចិត្តទន់សំណប់ចិត្តឲ្យលឿនបើមានអ្នកលក់ដូរចិត្តឥឡូវណាអ្នកលក់ដូរចិត្តឥឡូវឲ្យសំណប់ចិត្តនេះ50ដុល្លារដូរចិត្តឥឡូវហ่าអ្នកសំណប់ចិត្តដូរចិត្តឥឡូវហើយសបួរប្តីអាម៉ែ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 ប្រអត់ទេឥឡូវអាសាច់ញញទូភឿតិចមើលញញញញឲ្យមានហោសយតិចមើលបងពូកែនិយាយខ្ញុំសើចរាល់យកមកអឺអូនម្លាញ់បងស្រួលខ្លួនបងស្រួលខ្លួនវាប្រាប់អណៃទៅបងធ្វើអណៃសើចកាំងស្ញាញ់ដូចឆ្លាញ់កើតចឹងអើយអូនសម្លាញ់ហើយបងអានអត់ទាន់នឹងខ្ជិលតោមើលប៉ិននិយាយកំ pl ាញ់អើយអូនសម្លាញ់កំ pl ាញ់កំ pl ុយកំ pl ុកអីបើមានបងមិនចេះកំ pl ាញ់បងកំ pl ាញ់បងទៅដើរទូកំ pl ាញ់បងមិនអង្គុយលក់លេងកប៉ុកប៉ុកស្នុកដកស្រាទេបើមានអីមែនតាបងនិយាយមែនតាបើបងចេះកំ pl ាញ់បងកំ pl ាញ់គេសើចបងទៅកំ pl ាញ់យកលុយមកទេបងមិនអង្គុយលក់លេងមកបោកលេងកប៉ុកលេងបងកំប៉ុងលេងដែលបងលក់តែប្រហែលអាមួយណាកបៃនេះតោះសូមបញ្ជាក់ណាអូនណាយកឈរសតលាក់លេងលឿនតែ5នាទីទេមីក្រូណោះលេងពីពីសោលឿនជាងអូនតែលេងនេះក៏សោដែរបងនិយាយមែនសោដូចគ្នាតោះលេង1គីឡូតម្លៃ70បញ្ចុះសោហាយហ្វ្រីលេងកន្លះគីឡូហ្វ្រីការពីមួយទៀតហ្វ្រីផ្សាយមួយទៀតហ្វ្រីក្រែមពីដើមទៀត5នាទីតលាក់អត់ទាន់អត់ប្រចាតែលែអត់ទាន់អត់បងអត់បងមកសំណប់ចិត្តឈុតនេះគ្មានចំណាញ់គ្មានចំណាញ់គ្មានចំណួយគ្មានឆ្លាញ់កាយមកទៀតអ្នកឈុតនេះដូចឲ្យតេឈុតនេះនិយាយមែនឲ្យតេចឹងសំណប់ចិត្តនិយាយសេនហ្មងប្តីសាយដាក់ហ្វែនអត់ទិញមកឲ្យហងសុយឡើងជិបជិបតិចសាយដាក់ហ្វែនមួយប្តីតាសាយចុះសាយឡើងមានមុនស្នែហ្នឹងគេសុំទិញប្តីទេឥឡូវហ่าតោះឈុត50ដុល្លារប្រម៉ូសិនឲ្យសំណប់ចិត្តតែ5នាទីទេសុំបញ្ជាក់ណាអ្នកចង់បានតលាក់លេងមកបកខាយឯងបើបកខំឯងនិយាយមែនឈុតនឹងមិនចំណេញមិនជួយផងលេ VIP គឺចលេដែលលក់ដាច់រងឯងលក់ដាច់លេ VIP ខ្លាំងលេ VIP កន្លះគីឡូ40ពេញកន្លះ30កន្លះឲ្យតែមើលតាមដានដូចរឿងភាកអញ្ចឹងចាយ៉ាងប្តីអើយអូនចង់លេខផោមិនហៅអំពូលរហូតនឹងខំខ្ជិបមកងាយនេះអត់ហ៊ានផោមលេងចាប់ពូកងឡានបើកឡានណាប្តីបើកផោមទឹងយោទឹងយោទឹងយោប្តីបើកផោមនឹងផ្ទះពូតកងឡានបើកខំគៀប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 មានណាបងច្បាស់តោះសូមបញ្ជាក់ណាអូនឆ្លរ50មិញអ្នកដែលទៅគឺចំណាញ់មែនតើណាបងសូមបញ្ជាក់ម្ដងទៀតណាចំណាញ់ដល់កហ្មងបងថាចំណាញ់គឺចំណាញ់ហើយអូនឯងចង់យកចែកក្បាលឆ្លរ50ដុល្លារឆ្លរ50ដុល្លារណាអូនឯងមើលម្ដងទៀតបើមិនចំណាញ់បាច់យោអូនលេកន្លះគីឡូអប់មុខមួយពីម្សិលមិញដាក់លេខទៅគេបោកបាត់អស់40អឺកុំវេលុយខុសវេលេខការ៉េ3អូនបានលេកន្លះគីឡូហើយបានការពីមួយទៀតបានអប់មុខមួយបានការពីមួយបានម្សៅមួយទៀតបានឈុតត្រាប់ដល់កោមកឈុតនេះគ្រប់មក50ដុល្លារ free cream ណៃពីដើមពីលើទៀតបើតម្លាក់លើ free cream ពីដើមពីលើទៀតអូនណាសម្រាប់អូនតម្លាក់លើបង free cream ពីដើមពីលើទៀតតោះខ្ញុំចូលចិត្តមនុស្សមាត់ដូចបងអញ្ចឹងល្អចិត្តល្អហ្នឹងឯងអូនកុំឲ្យងឹមកែឆ្នាំបាយធ្លាយការឲ្យចិត្តងាយប្រច័ន្ទបីទាត់បងយ៉ាសំគ្នាណាសបួរប្តីអូនវាយបងប៉ាំងយកប៉ាំងយកឡាតាកទទួលតិចមើលប្តីបងងុយកេងហើយងុយក៏ឲ្យនៅហ្នឹងដែរម៉ោងប្រពន្ធរកស៊ីមានកេងមានគួយអីទេលេលាបគ្លីហ្វ្រីក្រែមមិនដើមអូនតែក្រែមបងហ្វ្រីតែក្នុងឡាយណាលេលាបគ្លី27ដុល្លារហ្វ្រីក្រែមម្ដងហ្វ្រីសម្រាប់ដាក់ជូនទៀតបាគ្រប់មុខល្អតាល្អណាស់ល្អទាំងណាស់អឺធម្មតានឹងលេ VIP ល្អទាំងអស់ហើយខ្ញុំក៏ក៏ចិត្តកំងចិត្តកំងទៀតដែរខ្ញុំអត់កំអត់តន់កំងទេខ្ញុំចាំកំងបងស្រីយាមតកែវិញអូខេ Thank you baby តោះអូខេសំណប់ចិត្តណាប្តីបងមិនដឹងឲ្យគេញ៉ៃអូនសម្លាញ់អូនអញមិនដឹងកាឡាអីអូកាឡាអូកាឡាងាប់អូនអើយដល់លើមើលស្រាតខោតន់គាត់អឺខ្ញុំចង់បានលេលីមឆាប់សរ50ដុល្លារតម្លាក់លេលឿនអូនសម្លាញ់50ដុល្លារបានលេគីឡូចាំមើលដល់អូនអញមើលលេមួយគីឡូតម្លៃ70បងបញ្ចុះតម្លៃសោះហាយហើយមានតែយប់ហ្នឹងឯង1គីឡូ70បញ្ចុះតម្លៃសោះហាយហ្វ្រីឲ្យកាឡាគីឡូហ្វ្រីការពីអញមួយទៀតហ្វ្រីម្សៅអញមួយទៀតហ្វ្រីក្រែមអញពីដើមពីលើទៀតបងសូមបញ្ជាក់ណាអូនកុំជឿល្បាច់តាសិក្លូ VIP កន្លះគីឡូ40ទិញកន្លះថែមកន្លះឲ្យក្រែមពីលើពីដើមមកតម្លាក់លើឥឡូវ
ល្បិចតាចក្លោសំណាប់ចិត្តតាអូក្លាស៊ីកលៀនតម្លៃវលេ VIP សំណាប់ចិត្តណាអឺធម្មតាពីមុនកន្លះគីឡូបកថែមឯងតែងកន្លះគីឡូថែមកន្លះគីឡូបកថែមឯងតែឥឡូវនេះតែងកន្លះគីឡូថែមកន្លះគីឡូហ្វ្រីក្រេមឲ្យសំណាប់ចិត្តពីដើមតែងកន្លះថែមកន្លះឲ្យហ្វ្រីក្រេមឲ្យសំណាប់ចិត្តពីដើមណានេះសំបជាសំណាប់ចិត្តអូកាឡាកែបងដឹងឯងអូនគួរតែដឹងឯងស្ងាត់ស្ងាត់អញ្ចឹងមែនអូនសាដល់ក្លើមអូនឯងស្រាក់កោអត់តន់គាត់ហ៊ឹមមកប្រាប់បងឯងទៅតែច្រឡំមួយបងជ្រីលងុយហើយអស់កម្លាំងហើយងាប់ហើយអូនសម្លាញ់អើយហ៊ឹមអ្នកដែលហាហោមហាហោមនៅឡាយនេះខាត់បាត់ឡាយក្លែកអណ្ដាតស្តាក់ហៀតបាត់ខ្លះដូចឆ្កែអំបៃក្បាលចឹងហើយបើថាគាត់វិញហ៊ឹមស្រាក់កោលឿនខ្មើតជើង2ជើង3ត្រង់ឆ្គុយអូនច្បាស់ហ៎អូនជាការប៉ិនបានសបួលធ្វើអឺអីគេធ្វើអឺធ្វើអឺមួយប៉ុនយកតម្លាក់លេងមកអូនយកតម្លាក់លេងមកបងអត់ទៅត្រូវហ្មងអូនពួកបងមានរបរល្អលោកបងទៅត្រូវហ្មងបើតម្លាក់លេងអត់មានប្តីបងពងងឲ្យបើមានខាងមកនិយាយការប៉ិនប្តីបងអត់មិនបងឡាអូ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 លេវីភីកន្លះគីឡូ40ទិញកន្លះ50កន្លះតែកន្លះថែមកន្លះតម្លាក់លេឥឡូវហ្វ្រីក្រេមមកសំណាប់ចិត្ត2ដើមទៀតខ្ញុំយកលេ2តម្លាក់លេលឿនអូនសម្លាញ់គូសម្លាប់បងអូនឯងកុំទៅជឿអីណាអើយបងតាយ៉ាអើយបាញ់ឡាយយកលួយលក់យូរម៉ែបាញ់អាណិតប្តីបាញ់ទេប្តីបាញ់ហើយគេអូសម្លាញ់អូនឯងអត់ដឹងវិញបងទេអូនឯងអត់ដឹងទេហ៊ីតម្លាក់លេមកអូនតម្លាក់លេហ្វ្រីក្រេមណៃពីដើមពីលើទៀតបងបញ្ជាក់ប្រាប់អូនអញណាបងនិយាយមែនអូនអញអូនបងនិយាយអត់ចេះអត់ប្តីទេណឡាយលក់គិតតែពីលុយលុយអត់គិតពីប្តីប្តីបងអូនណាបាត់ទូសាប់ពឹបស្ងាប់មកខ្វើក៏ស្ងាប់ដែរបងប្រាប់អូនអញស្ងាប់មកខ្វើក៏អត់ដែរអូនសម្លាញ់កេះយកកេះយកសុតយកសុតយកលួយអីគេលួយគេណាលួយក្រាស់ប្តីបងអត់មានមកក្រាស់មកស្ដងជាមួយបងណាបងប្រាប់ហើយនេះម៉ែចំណែនដល់ហើយអីអូនណាយើងមានលិទ្ធយើងត្រូវប្រាប់គេថាជាសាធារណៈឋានលោកប្រជាកំពុងតែមានលិទ្ធអូខេបើសិនជាបងមានលិទ្ធបងលាក់ថាមនុស្សបងនោះពឹសពលមានប្តីហើយប្រហាញឯងថាខ្លួនឯងនឹងមានលិទ្ធយកឈរថាសតលាក់លេងមកអូនលេវីភី1គីឡូ80អូនទិញ1គីឡូថែ1គីឡូតលាក់លេងនឹងឡាយបងហ្វ្រីមិនសើអូនមកខ្លងទុកជានោះសើមក80ដុល្លារបងបញ្ជាក់ម្ដងទៀតអូនណាហ្វ្រីសម្រាប់ដាក់ជូនអូនហ្វ្រីតែប៉ែនឹងធ្វើស្ងាត់ស្ងាត់ចឹងមែនអូនណាបងនិយាយមែនបងចង់ឲ្យគេនេះហើយទៅខោឬទៅឲ្យស្រេចនេះព្រោះគ្នាប្រញាប់មួយទឹកដេកហ៎គ្នាស្ងាត់ស្ងាត់ខោឬទៅឲ្យនេះទៅឲ្យគ្នារូតឲ្យហើយសម្រាប់មួយទឹកដេក50ដុល្លារតែលេងមកអូននេះលេ1គីឡូ70ថ្ងៃហ្នឹងមកលក់មុនមកការបងលក់អស់អាយ៉ាស្លីបងបើឲ្យអស់អលីងលីថ្ងៃនេះប្រម៉ូសិនតែបាញ់ខែចាស់ចូលឆ្នាំមកបើមានតោះលេ1គីឡូ70បញ្ចុះសោះហើយហ្វ្រីលេឯងកន្លះគីឡូទៀតបាច់ចំណាញ់បាច់ចំណុយបាច់ចំណងទៀតថ្ងៃហ្នឹងតោះដាក់កប់សេរីហ្វ្រីមិនស្អីអឹបការពារមកខ្លងទៀតហ្វ្រីក៏មិនស្អីមួយទៀតហ្វ្រីក្រែមពីដើមទៀតអឺនិយាយលេងតើបងនិយាយមែនតើអូនសម្លាញ់មែនអូនឯងកុំឃើញប្តីបងអើយបងរយាស្រឡាញ់តែលុយអត់ស្រឡាញ់ប្តីអូយរងហែបងស្រឡាញ់ប្តីបងសើលេបក្រែមមិនណែបើមានបងនិយាយមែនតែប្តីបងនេះពេលបងឡាយមិនស្ងាប់រហូតសាក់អត់ឡាយក្រឹបមើលអូនមកតម្រាក់តន់គាត់ហើយចូលបងមិនតន់សក្រមគាត់ក៏ជីកដល់ចង្កងបាត់នេះអូនឯងកុំជឿពើមានល្បិចតាចក្លោច្រើនណាស់ពើមានសបួលមួយបងអាពើមានអត់មុខមិនខ្មិចអត់មុខ25ដុល្លារបើយកទៅអត់មុខហ្នឹងបាច់យកអត់មុខទៅទេខាតអត់មុខ25ដុល្លារបងហ្វ្រីមិនសើមួយអូនឯងខែ25នេះមកឲ្យលេ1គីឡូខែ25នេះឲ្យលេ1គីឡូឲ្យការពារមួយទៀតឲ្យការពារឲ្យក្រែមពីដើមទៀតឈុតនេះ50ដុល្លារដែរចំណេញចយយេបងថាចំណេញចំណេញអូនបាត់ចំណេញមិនយកលុយទេពើមានបងឯងទិញឈុតហ្នឹងអត់ចំណេញមកចេះនេះអូនឯងកុំសើជឿខ្ញុំប្តីបងទៅម្នាក់ម៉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 ាក់ថាប្តីបងហ្នឹងមិនអត់ចេះនេះឯងអូនសម្លាញ់អើយកូនថាដៃមែនថាភ្នែកឡើងមកអូនរាវជាប់ថ្ងៃហ្នឹងបងស្អាតណាស់បងស្អាតប្លែកហ្មងអូនណាតែញ៉ាំកាំងឯនេះសិតចំទាវពើបងចំតាប់តឯងឯងពើអើយអ្នកលក់លេលើប្រយាតាម្នាក់ឯងគាត់ក្រៅពីហ្នឹងសិតចំទាវហែងវិញឯងស្អាតដែរក្បៃចូលគេអត់ចោះ
អូខេស្ដាយណាស់ដាច់ចុចប្តីអូស្ដាយណាស់ដាច់លុយចំពេលអីគេមិញបងឯងអូនថាគាត់ថាស្ដាយណាស់ដាច់លុយសកតអូនពឹបស្ដាយណាស់ដាច់ចុយបាទបងយ៉ាអប់មុខគាត់បងញ៉ាំកាគេអប់មុខ25ដុល្លារអូនអប់មុខ25ដុល្លារបងហ្វ្រីម្សៅមួយតែអញយកអប់មុខទៅខាងនេះថែម25ទេមកបងឲ្យលេមកគីឡូអូនឯងចំណាញ់បងណៃនោមចំណាញ់ហ្នឹងខានបានខាត់ចុះឲ្យការពៀមួយទៀតឲ្យក្រែមពីដើមទៀត50ដុល្លារបើមិនជឿបងចុយយកឡោបងយ៉ាធ្វើបាបប្តីពេកអូយអូនស្គាល់ប្តីបងស្ដៅពេកឲ្យស្គាល់ប្តីបងក្រាស់បន្តិចមិនដឹងល្ងយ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 ណាអូនណាដៃរៀវដូចមឹកឡបងប្រាប់បងឯងសុខចិត្តបិទភ្នែកឲ្យតែបានរៀវលេវីភីកន្លះគីឡូ40ទិញកន្លះ5កន្លះអូនឈុតនឹងម៉ានទៅដោះគោស្ងួតអត់បងអីគេឈុតនឹងមានតែអូនឈុត50បើចង់ដោទៅដោះគោស្ងួតបានណាដោលេជាងកន្លះគីឡូបងឲ្យទៅដោះគោស្ងួតមួយតោះលេវីភីកន្លះគីឡូ40ទិញកន្លះ5កន្លះតែលះឥឡូវបងហ្វ្រីក្រែមអូនពីដើមអូនឯងកុំធ្វើមកអាណិតប្តីបងពេកមកអូនអីណាដូចបងនិយាយទៅរឿងមួយពួកម៉ាក់គេប្តីគេស្លាប់គេមិនយំមិននិយាយផងមានពួកម៉ាក់មកយំអូយំទឹកភ្នែកទឹកស្មោទឹកភ្នែកទឹកស្មោសួរកូនបងកូនអូនមកយាយកូនឯងប្អូននោះរៀនណាទីម៉ានកូនណាបងរៀនណាទីម៉ានសួរទៅសួរមកសួរទៅសួរមកចុះប្តីឯតាបាត់អីហ่าអើយប្តីខ្ញុំឡានបុកងាក់បាត់អីសាថាឡានបុកងាក់បាត់មានណាមានពួកម៉ាក់នោះយំហ៊ូយំយោយំយោហ្មងថាយំលួងអីគាត់បាត់ដែរសួរឯកើតស្អីប្តីអញងប់អញមិនតឹងយំហ្មងឯកើតស្អីបានអញយំដឹងថាម៉េចអញភ្លេចប្រាប់ការប្តីឯនៅរូបប្តីឯសហាយជាមួយអញអញភ្លេចប្រាប់ឯងទៅអើយឥឡូវវាងប់បាត់អញនឹកឃើញមកម្ដងមកសារហ្នឹងបានម្ដងទៀតហើយឥឡូវវាងប់បាត់ឯងគិតមិនបោះស្បែកហើយលៀបលែវាភីជាប្រញាប់លៀបឲ្យជាប្រញាប់ពីកូនប្រមោសិនថ្ងៃនេះប្រហើយបងពៅមានបងនិយាយមែនណាយេប្តីគេស្ងាត់ហោមហោមគេមកមិនអាណិតផងឯងមកធ្វើអាណិតស្អីណាតោះលេវីភីប្តីបងស្អាតដូចតារាឥណ្ឌាតោះមុខប្តីមុខស្លូតណាស់អូនកុំសៅទុកចិត្តឃើញមុខស្លូតស្លូតចេះហ่าមិនសៅចេះអលៀបមុខម៉េចសគូម៉េចសគូអញ្ចឹងវាមិនដែលអូនបងសង្ស័យអនឯងណាលៀបមុខហើយប្តីអនឯងថើបបើតបបើទៀតប្តីអនឯងកលដល់គូតប្តីអនឯងកលដល់គូតអូនឯងលៀបមុខអត់សមុខទៅសគូតបងជឿជាក់ហ្មងអូនឯងនេះយ៉ាប់ខ្លាំងណាបងនិយាយមែនបងមិនដែលជួបប្រទេសណាយ៉ាប់ដូចអនឯងនេះមែនទេប្តីអនឯងហ្នឹងក៏ណាស់ទៀតបើថាប្រពន្ធលៀបមុខឲ្យអង្កលទៅមុខអត់ទេអង្កលរកគូតថាកោទៅគ្នាសម្លឹងគូតអាឯងនេះមនុស្សសម្លឹងគូតដែរសមអីវាមិនសមហ្វេនវាមិនសមមែនតើនិយាយទៅខ្ញុំខ្ជិលចង់ឆ្លងមួយហ្វេនមែនតើអូលេវីភីអត់មានម្សៅអត់មានម្សួយទេពើមីគឺមានតែលេវីភីមួយហើយនឹងឈុតតែដល់កូនមកឈុតនេះ40ដុល្លារប្តីតាណាសពួតជាមួយអូនភ្លាមមកចិត្តប្រពន្ធឲ្យលឿនមកច្បាស់ហេតុឲ្យបងតម្រិះតម្រិះធ្វើបងនេះគឺចាញ់កូនណាហាចំចង់ប្តីខ្ញុំមកហ្វេនអើយនិយាយមែនអញឯងមិនញយខ្លាំងណាស់ខ្ញុំនិយាយមែនរងថ្ងៃនេះខ្ញុំនិយាយខ្ញុំមិនចង់ហាយគេអាពេលហ្នឹងឯងមែនតាហាយគេអស់ការធ្វើហាយយាយខ្ញុំប្រាប់ហ่ะសែបយូរមួយខែខ្ញុំហាយហ្មងខ្ញុំលេងមានការអៀនខ្មាស់មែនតាហាយគេអាប៉ះហ្នឹងហ្មងជួអាចមិនដៃស្លៀកខោស្រាតរហូតបើថាបងឯងខ្លាំងអូនហាយគេបងឯងរហូតមែនតាប្រសង្ហាស្រីស្អាតហាយអូនមិញនោះតែញម្សៅបងតលៀបមិនសមកសគូតហ្វេនអ្នកគ្នាជួយគិតមើលមនុស្សអីយ៉ាងហ្នឹងមែនតាថាកោទៅហាត់រកគូតចុះប្តីអូនឯងហ្នឹងមិនឈ្មោះរកគូតដែរប្តីអូនឯងមិនក៏សបើម៉េមិនក៏ប្តីអូនឯងហ្នឹងមិនគូតហ្នឹងមិនគូតហ្នឹងមានមន្តស្នេហ៍អីបើថាលៀបម្សៅហើយបងលៀបឡើង10ឆ្នាំជាងមិនក៏គូតបងហើយមកបងប្រហែលគ្នាមិនក៏មិនសជាងឆន់តិចមើលអូនអូនឯងបងឈឺពោះចង់លេចផោមិនពើមាននេះបងនិយាយមែនមកជីឡានព្រះប្តីបងបងផោមកាន់តែលឺបងកាន់តែសុវ័យចិត្តពីជីមួយទីកងឡានរបស់ហេតផោមបងនិយាយស៊ីនមែនមកកាប់ឡងជាប់ឥឡូវឡងហាមពួយនេះអឺ20បានពីអឺយីទៅ20បានអឺ20បានមកកំប៉ុងបើតែងពីកំប៉ុង40បានថែម3កំប៉ុងក្រែម2ទៀតឥឡូវមានហេតផោមណាមកឡាយខ្លាច់លឺទីទូទីទូទៅហ្វេនហើយបងរយ៉ាស្អាតអត់និយាយឥឡូវមានណាទុកមួយយាននឹងទៅហាមពួយចង្ងក់ទុកមួយយានទៅមីកូនហាមពួយចង់ដាច់ខ្យល់ឲ្យគេថាបងរយ៉ាឲ្យស្អាតឲ្យមានមួយយានទៀតຕົກមួយទៀតទៅមីកូនបាត់ឡាយទៅពោះហើមដូចគេលេខផើ8ខែអឺបង VIP កន្លះតាអូនតម្លាក់លេខមកបើមីបងនិយាយមែនបើសំណាក់ចិត្តបងបង
បើសិនជាប្តីបងទៅធ្វើអឺដល់បងទៀតបងនរហើយគេឃើញហ្មងហ្វានខ្ញុំនិយាយម៉ែខ្ញុំអត់លេងទុកហើយទុបបីទុកក៏បានអីវិញដែរហ្វានបើទុកបានអីវិញខ្ញុំចាំទុកទៅលេវីភីគឺជាលេរលៀបសលឿនពិសេសបងស្រីបងស្រីដែលបកស្បែកហើយបើអើយសកប្រហោងលូសកប្រហោងតែម្ដងសំណប់ចិត្តសំណប់ចិត្តអើយថ្ងៃនេះបងទៅញ៉ាំការគេសិតតែចំទាវសិតតែស្រីស្អាតបងបើបងអើយមានតែបងទេអ្នកលក់លេកប៉ិចកប៉ុកដូចកកកបងនៅខាងខ្មៅបើអើយបើតែសំដាយខ្លាចចុកមួយគេដែរមើលទៅឯងប្រឡំប្រឡំស្អាតគេឯងនៅកាមេរ៉ាចាប់ប៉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 ចិត្តដល់ថ្ងៃការនៅបងយ៉ាចិត្តអូនសំឡាញ់អូយដល់ថ្ងៃការបងរំតតរបូតស្លីបអូនសំឡាញ់មែនតាបងរំតតរបូតស្លីបបានបងមកផ្ទះបងសុកចិត្តទេមែនតាថ្ងៃការបងយ៉ាបងរំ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 ដៃដកងាប់ឯអូនអើយអើកុំឆាវឆាបងអូអូនសម្លាញ់បងនឹងឆាវឆាគាត់បោះបានហើយមែនតាឈុត50ដុល្លារសំណប់ចិត្តបងយ៉ាពាក់ពេជ្រច្រើនម្លេះអូអត់អាចថាបងពាក់ពេជ្រប៉ុណ្ណឹងអូនពេជ្រមិញបងតង្គុលចិត្តចំទាវមិញគេពាក់ប៉ុណ្ណឹងកាន់ជៀនរង្វង់ខោក្បាលបាយពើមានជៀនគេរង្វង់ពេជ្រប៉ុណ្ណឹងជៀនគេរង្វង់អូនហើយខ្សែកគេមួយខ្សែគេទិញចង់មកបានដើមថ្នោតអីទិញដើមថ្នោតមួយកំប៉ុង20ដុល្លារអត់មានថែមអីទេបើទិញ2កំប៉ុងអត់ថែម3កំប៉ុងនឹងក្រែម2និយាយរឿងប្តីម្ដងទៀតអត់រឿងប្តីដែលថាពួកម៉ាក់មកលេងហ្មងនិយាយរឿងហ្នឹងហ្មងបងញ៉ាហែកគេបងប្រុសប្រយ័ត្នអត់លិតអូយអូសម្លាញ់ហើយបងមិនដែរបានលិតទេពៅបងមិនដែរបានលិតទេអឺឈុតត្រាំទៅដល់កូនម្លាយប្រហែល35អូនទិញមកឈុតថែមកឈុតតែងមកឈុតថែមកឈុតសម្រាប់យប់ហ្នឹងឲ្យលឿនបើមានចិត្តដល់ឯងបងការបတ်ប្រម៉ូសិនលើណាតែងមកឈុតថែមកឈុតនេះបងពាក់ដែលរហូតអញ្ចឹងពាក់ដែលរហូតមានអូនយល់ចាយលក់រូបនឹងអត់250ដុល្លារអូនអូខេអញ្ចឹងសម្រាប់អ្នកដែលចង់បានឈុត50ដុល្លារអូនឲ្យមើលម្ដងទៀតណាលេ1គីឡូតម្លៃ70បងចុះតម្លៃសល់50ឯងមកគីឡូ70ចុះតម្លៃសល់50ឯងបងហ្វ្រីលេអញកន្លះគីឡូពីលើទៀតបងហ្វ្រីកែពីអញមួយទៀតបងហ្វ្រីម្សៅអញមួយទៀតបងហ្វ្រីក្រែមអញពីដើមទៀតឈុតនេះគឺតម្លៃ50ដុល្លារសូមបញ្ជាក់ណាអូនណាអូនអញយកឈុតនេះបើមិនចំណាញ់អូនអញមកកោតទាំងអស់ໄວសារាបោរិយាណាហើយបងណាយតែយប់ហ្នឹងឈុតហ្នឹងព្រោះឈុតនេះគឺចំណាញ់ចយយកចំណាញ់អូនសម្លាញ់បងនិយាយមែនបងប្រម៉ូសិនឈុតហ្នឹងដល់តរុយថ្លៃម៉ូតូឯងហើយបងហ្វ្រីសេវាដឹកជញ្ជូន25ខែក្រុងមួយឈុតនេះតម្លៃ50ដុល្លារតោះបើមានបងខ្ជិលនិយាយច្រើនបងខ្ជិលលុំយូរតលុយបើបងអត់និយាយច្រើនអត់សំឡាញ់បងមិននិយាយហ្មងប្តីបងអឺបងកុំហាយគេចាំមើលថ្នាំសាច់ស្អាតកលូតានិងខលឡាជែនតម្លៃ25ដុល្លារញ៉ាំជួយឲ្យស្បែកសក្មេងជាងវ័យបាយគ្នា60ឆ្នាំក៏ស្អាតអូនឯងមិនចាំបាច់ឡើងភ្នំសៀវជឿទៅយកភ្នំទៅយកស្មៅវល់មីអីម្ដងទឹកផឹកដើម្បីក្មេងជាងវ័យអូនណាថ្នាំសាច់ស្អាតនេះ25ដុល្លារហ្វ្រីក្រែម្ដងបើមានមិនដាច់ឡើងទៅឲ្យខ្លាខំមិនឲ្យកែកចឹកទេបើតែងថ្នាំសាច់ស្អាតបងរយាមួយប្រអប់តម្លៃ25ដុល្លារហ្វ្រីក្រែម្ដងទៀតមួយប្រអប់ញ៉ាំបានកន្លះខែជួយសម្រស់ឲ្យស្អាតក្មេងជាងវ័យអឺបងយ៉ាអឺបងយ៉ាយកបងយ៉ាយកមកដងបើប្ដីបងយ៉ាស្អាតអឺយ៉ាងហ្នឹងមកយកមកដងអូនណានិយាយទៅមកយកមើលបងរកសិនអូនម្សិលមិញក៏អត់យប់មិញក៏អត់ម្សិលថ្ងៃក៏អត់ម្សិលម៉ៃថ្ងៃមួយទៀតក៏អត់ចុះមួយថ្ងៃបានរត់អត់រត់អត់ឃើញអូនមកដឹងបានថ្ងៃណាព្រោះមករត់ឃើញតាអូខេសំណប់ចិត្តអស់គ្នាប្តីបងប្រហោងមួយលូហើយបងនិយាយត្រង់អើយបងឯងអូនមិននិយាយត្រង់ទេខោត្រូវហើយទៅនិយាយប្រាប់ហ្វែនត្រង់នោះអឺឈរឲ្យមើលបន្តិចមើលស្អីស្អាតបងស្អាតអឺបានថ្ងៃដំបូងបានថ្ងៃដំបូងអូនអចង់ខ្ញុំចង់ស្រឡាញ់បងយ៉ាមែនបងអីគេតាអូនស្រឡាញ់គូសម្លាក់ទាំងអស់គ្នាបើសិនជាគូមានសម្លាក់ឬគូពាក់ស្ទប់អូនស្រឡាញ់រូតប្រើលេវីភីលឿនបងរយ៉ាលេងប្រាប់ឥឡូវអានេះរឿងសម្ងាត់ស្រីស្រីគ្នាយើងណាគូមានមុនគូមានស្នាមគូស្លាក់គូសង្វាគូមានអ
ពាក់ស្តុបអីហ្នឹងអូនសម្លាញ់លេវី20គឺជាលេដែលលៀបសកប់ប្រោងលូនឹងលូទៅសយអូនសម្លាញ់ណាលេវី20សស្ញាញ់ដូចឆ្លាញ់អង្កាយពើមាសទិញកន្លះគីឡូ40ទិញកន្លះ50កន្លះទិលាក់លេក្នុង live បង free cream អូនពីដើមតោះ cream សោះប៉ុណ្ណឹង free ឲ្យអស់ប៉ុនបានអំបិលអានេះនេះប្រៃយកប្រៃនោះអូនញ៉ាំតិចមើលអើកាហើយផ្សំដំណេក free cream សម្រាប់ទៅពីដើម cream ពណ៌ស្អាតស្អាតហ្នឹងណាផ្លែជូជូអូនជួយពូមិនដាក់ប្រៃនេះអូនផោមួយសិនធោះបាននេះប្តីអើយប្តីអើយធំនេះបានណាគូតមិនពាក់ស្ទៅបងគូតពាក់ស្ទៅបាននេះគូតជាប់មុនគូតជាប់អូនឯងប្រាប់ទៅតែប្តីលាត់គិញស្ទប់គៀងហ្មងអូននិយាយចេះហ្មងស្ទប់នៅពេលដែលគេដាក់តាមផ្លូវនៅពេលដែលមានស្ទប់គេឲ្យឈប់ស្ទប់ឃីវស្ទប់ក្រហមគេឲ្យឈប់ចាំបើស្ទប់ខ្មៅគូតយើងមានស្ទប់ខ្មៅអូនគិតមើលសួរថាប្តីយើងមិនឈប់ខាន់លាត់ស្វាច់មកឃើញស្ទប់ខ្មៅឈប់បោតរាថាឈប់ដោយស្វាច់ប្រវត្តិចាយ៉ាស្អាតណាស់ស្អាតជាងគេបានចឹងប្តីបងអូនហើយមិនយកណាគេសោះសុខចិត្តយកបងនេះអូនពពប្តីគ្លៀនមកចុកប្តីនេះនរណាមានលុយមកចុកមកហ្នឹងអូគ្លៀនមកចុកត្រឡប់មកតែអើយខ្ញុំប្រាប់ឲ្យណាបើគូតមានស្ទប់ទិញលេប្រហើយលឿនមកព្រោះអីតែលាត់ឃើញស្ទប់ពឹបគឺប្តីឈប់ហើយព្រោះអីស្ទប់ហ្នឹងគឺសញ្ញាឲ្យប្តីឈប់និយាយមែនណាតិចអូនជឿលើប្រយ៉ាខ្ញុំប្រាប់ឲ្យអត់ជឿគឺចប់ហ្មងលេលឿនបាត់មកជួយបាត់ 50% អូនលេកន្លះគីឡូ40ទិញកន្លះ50កន្លះអូនគ្លៀនមកចុកប្តីនេះហ្វេណាគេលុយមកចុកមកហ្នឹងអត់នេះនឹងមកចុកស្លោខ្មែរនោះណាមានលក់អត់នឹងនោះទៅឡើងទៅយកផ្លែស្ទប់រីក្នុងទូទៅប្តីកូនគេនឹងចុកស្លោខ្មែរអើយកនេះបាល់របស់មកនឹងចុកមកនឹងមានតែមានលក់អូយធំនេះបានហើយហ្វេនអើយស្មាននឹងចុកណាមានលក់ហ្វេនមកស្ទឹងមានលក់គេបាត់ឯងដឹងអូនទម្លាក់លេខហ្មងបងគេឆ្នាំសាច់ស្អាតនឹងល្អណាស់ញោមហូបអស់ពីប្រអប់សាច់ឡើងភ្លឺចេញពីក្នុងសែនស្រឡាញ់ឃើញអត់ឆ្នាំសាច់ស្អាតនឹងពីប្រអប់សាច់ឡើងភ្លឺចេញពីក្នុងហ្មងលេវីភីទិញកន្លះគីឡូ40ទិញកន្លះ50កន្លះទម្លាក់លេខឥឡូវហ្វ្រីប្រម៉ូសិនឲ្យសំណប់ចិត្តក្រែមពីដើមទុកពេលឲ្យសំណប់ចិត្ត2នាទីនៅមកស្ទឹងអ៊ីមកស្ទឹងអស់ឲ្យដឹងប្តីនោះបងនេះក៏ថាមកនៅមកស្ទឹងអត់បងទៅចង់បានប្តីហ៎បងមិនបាក់អស់ហើយបាត់ហើយថាប្រាប់ម៉ាក់ទៅចង់បានប្តីយើនោះហោមតាំងម៉ានេះគាត់ណិតគាត់ដែរបងចង់ប្តីបងស្គាល់អត់គាត់ឈ្មោះឯងធម្មតាហ្នឹងហីមិនហ្នឹងមែនបកកែរងចង់បានប្តីហ៎បាទអើយឯងនៅទៅសួរម៉ានដងប្តីស្អាតអញ្ចឹងម៉ានដងបងភ្លើប្រាប់បងឯងហីអូតាំងបានទៀតអឺនៅមាត់ស្ទឹងតាខ្មៅអឺមកចឹងតែខ្មៅមានបងឃ្លានពីបាត់ហើយស្មានហ្នឹងចាញ់កូនបងអើយចាញ់កូនតែភ្លើតែចាញ់កូនមកចាញ់ឪវាទេសានំកោបងអីសានំកោមានលក់ទៀតប្តីនឹងចុកសានំកោមានតែមានត្រង់នេះបានណាមានមែនដុំណាដុំណាអូនបានមកចុកម៉ាត់ដល់ចុកអូខេសំណប់ចិត្តសំណប់ថ្លើមលេវី20បងរយៈប្រម៉ូសិនក្នុង live ឯងឥឡូវបងទុកប្រម៉ូសិនឲ្យ friend របស់គ្នាចំនួន3នាទីទៀតសំណប់ចិត្តលេវី20កន្លះគីឡូ40ទិញកន្លះ50កន្លះតិលាក់លេឥឡូវបង free cream មិនអាញ់ពីដើមលេវី20កន្លះគីឡូ40ទិញកន្លះ50កន្លះ free cream ឲ្យសំណប់ចិត្តពីដើមពីលើទៀតអត់មានបន្លែអីអូនមកអូនេះបងបតក់ម្សៅមានខ្ជិល free cream ម្ដងអូន free តែក្នុង live ឯណា free តែក្នុង live សំណប់ចិត្តបើខ្ញុំទឹកជែកមកមើល free តែក្នុង live 25កន្លះ free cream ម្ដងអត់ជែកទេដឹងនៅតិចតិចអ
ទឹកជាអីទៅតោះឆ្នាំជាប់បងស្រីប្អូនស្រីដែលមានបញ្ហាជាប់ជឿលោកប្រយ៉ាណាកុំទុកឲ្យជាប់សម័យនេះគឺជាប់ពិបាកខ្លាំងណាស់ហ្វែនអើយមួយកំប៉ុង20ដុល្លារទិញ2កំប៉ុងថែម3កំប៉ុងតម្លៃលេខក្នុង LINE ខ្ញុំ free cream មួយសម្រាប់ចិត្ត2ដើមដាក់2000ហ្មងណាតែក្នុង LINE ណាអូនសម្លាញ់ឆ្នាំជាប់មកកំប៉ុង20ទិញ2កំប៉ុងថែម3តម្លៃលេខ free cream មួយសម្រាប់ចិត្ត2ដើមឲ្យពូទៅកង់ឡានទៅទិញនំបញ្ចុកញ៉ាំមាត់មកប្រៃហ่ะប្រៃហ่ะមិញដល់ហើយនេះអត់ទូយនេះដៃអត់សំតោបងមើលថាអូនស្បួរមើលបងធ្វើចឹងណាអូនមែនអត់មើលថាអូនមែនអីអូនប្រាប់ពូទៅកន្លែងណាប្រាប់ប្តីអីទៅប្រាប់ពូចឹងអានេះមិនដោះផ្សិតទេកង់ឡានទៅទូសាប់ចាំតិចអូខេសំណត់ចាតោះចឹងអ្នកដែលចង់បានម្សៅយីបានលេណាអបងមានលេណាលៀបមួយខែឲ្យសអត់ទេខ្ញុំឲ្យប្រពន្ធអលេលៀបសមិនមួយខែតែពីរថ្ងៃក៏ប្លាយដែរប៉ុន្តែក៏ត្រាំដល់កោសិនណាចាំលៀបលេលេបងយ៉ាលេបងយ៉ាល្អណាស់អួយអរគុណអូនលក់ដាច់ខ្លាំងមែនតើហងៃទៅលក់ដាច់ខ្លាំងគឺលេ VIP ឥឡូវនេះគឺបងរៀបលេឈុតធម្មតានេះគឺបងខាន់រៀបយូរឈុតហ្នឹងព្រោះរៀបឈុតហ្នឹងគឺអត់ចំណាញ់ទេហើយលេអ្នករកប្រើគឺគាត់ធ្វើពីចាត់បាត់ប្រើលេធម្មតាពីមុនមកហើយណាលេ1គីឡូតម្លៃ70បងបញ្ចុះតម្លៃសល់ទៅ5បងហ្វ្រីលេអានឯងកន្លះគីឡូទៀតបងហ្វ្រីមិនសល់អានឯងមួយទៀតបងហ្វ្រីការពីអានឯងមួយទៀតបងហ្វ្រីក្រែមអានឯងពីដើមទៀតតម្លៃ50ដុល្លារអូនខ្ញុំចូលចិត្តបងតាំងពីណាអរគុណអូនអឺពូអើយពូទៅមកស្ទឹងមើលគេលុះនំបញ្ចុកឈុំនៅនំបញ្ចុកហ្នឹងហើយស្មៃបងអឺបងមានហ្នឹងចុះប្តីបោះគ្រឿងបោះគ្រឿងណាមានបងច្បាស់ឯងបោះគ្រឿងក្នុងពោះបងអត់ឃើញដល់សារលេខដែលខោចូលសុំលេខម្ដងទៀតបើសុំលេខម្ដងទៀតណាសុំលេខម្ដងទៀតសម្រាប់ចិត្តអ្នកដែលយកឆ្នាំសម្រោតោះឆ្នាំសម្រោតម្លៃ35 free cream មួយសម្រាប់ចិត្តម្ដងណាស្រកពី5គីឡូទៅ7គីឡូអត់ធ្វើទុកអីទាំងអស់សម្រាប់ចិត្តសម្រាប់បងស្រីប្អូនស្រីដែលចង់បានជាមួយនឹងលេ VIP កន្លះគីឡូ40ទិញកន្លះថែមកន្លះតម្លៃលេខក្នុង LINE ឲ្យក្រែមពីដើមបងຕົកពេលអូន2នាទីសម្រាប់តម្លៃលេខបើសម្រាប់សេវាដឹកជូនគឺបងរយៈហ្វ្រីទាំងអស់គ្រប់ផលិតផលគ្រប់ផលិតផលណាលេ VIP កន្លះគីឡូ40ទិញកន្លះថែមកន្លះតម្លៃលេខក្នុង LINE បងហ្វ្រីក្រែមមិនអាញ់ពីដើមតោះឥឡូវអ្នកដែលចង់បានប្រម៉ូសិនលេ VIP ក៏អត់ដែរណាចាំបងຕົកពេលអូន2នាទីសម្រាប់តម្លៃលេខចាស់អាប់ណាបងយ៉ាអើយអរគុណអូនអរគុណមែនតើបើលេវិភីនេះគឺលេដែលលៀបចូលស្បែកលឿនសលឿននេះទឹកសលឿនមែនតើសំណាក់ចិត្តណាចឹងបើសិនជាអូនអត់ដៃប្រើលេកូនប្រើលេគេព្រោះតែប្រើទៅមិនសប្រើទៅមិនល្អគូនអាចប្រើជាមួយលេវិភីបោះបានអម្សិលមិញខ្ញុំក៏ម៉ងវិភីមួយហើយជាចេះឥឡូវអឺឥឡូវបានឥឡូវហើយគេឥឡូវហើយជាចេះឥឡូវហើយមិនបានហើយអូខេអរគុណអូនតោះអូខេអញ្ចឹងសម្រាប់លេ VIP កន្លះគីឡូ40ទិញកន្លះថែមកន្លះហ្វ្រីក្រែមពីដើមបងហ្វ្រីឲ្យតែក្នុង LINE សម្រាប់ចិត្តណាហ្វ្រីឲ្យតែក្នុង LINE ទេសម្រាប់ទេបងបញ្ជាក់ម្ដងទៀតអ
ញអូនដូណាស្រឡាញ់ដូណាដូណាដូណាអូខេសម្រាប់លេវិភ័យគឺចលែកលៀបសលឿនមែនតើសម្រាប់ចិត្តណាมันស្អាតมันបតាมันកក់លើស្បែកលៀបចូលល្អមែនតើលេកន្លះគីឡូតម្លៃ40ទិញកន្លះថែមកន្លះតម្លៃលេខដងឡាយបងហ្វ្រីក្រេមអូនពីដើមសម្រាប់អូនតម្លៃអីដងឡាយណាដូណាដូណាវាចាំមកប្រពើចង់សុខក្រោយមកភ្លាមនៅស្ងៀមតិចឈៀមផ្លូវធ្វើមកក្រញើមកណាច់អីលើប្រឹបរឹម5ស្រឡាញ់អូនដូណាបងច្បាស់ហ៎អូនមិនចេះច្រៀងណាបាត់ហ្នឹងស្រឡាញ់ដូណាដូណាដូណាឆ្លៃមកមានតងលេបានអូនណាប្រពើចង់សុខឆ្លៃមកភ្លាមនៅស្ងៀមតិចឈៀមអូខេបងស្រីបងអូនស្រីទាំងអស់គ្នាដែលមានបញ្ហាមុខមុនមុខជាប់មុខស្នាមមុខអាឡែស៊ីចុំក្រុមសាច់កាឆាម្សៅ115ទិញ230ថែមជូន4មុខសរសៃក្រហមមកអាចរុយមុខមិនសមិនរលោងស្អាតអូនសម្លាញ់តលាក់លេលឿនពើមាសចិត្តដល់ថ្ងៃកាហើយចេចេស្អាតទៅស្អាតទៅស្អាតទៅខ្ទេចស្អាតទៅខ្ទេចតោះអូចិត្តដល់ថ្ងៃកាបោរយ៉ាឯណោះសុវ័យយ៉ាងណាទេណោះមិនបាច់ថាអ្នកមកស៊ីកាសុបិអ្នកអង្គុយមើលក៏សុវ័យដែរមែនតាមិនបាច់ថាអ្នកមកស៊ីកាទេអ្នកអង្គុយមើលក៏សុវ័យដែរថ្នាំសម្រក់តម្លៃ35អូនស្រក់ពី5គីឡូទៅ7គីឡូអូនអញតម្លាក់លេខនំឡាយបងហ្វ្រីក្រេមអនឡាញមកដើមណាសម្រាប់តម្លាក់លេខនំឡាយណាម្សៅបាត់មុនបាត់ជាប់បាត់ស្នាម115ទិញ2ថែម4តម្លាក់លេខនំឡាយហ្វ្រីក្រេមពីដើមម្សៅទិញ2ទិញ115អត់មានថែមទេណាទិញ2 30ថែម4តម្លាក់លេខក្នុងឡាយខ្ញុំហ្វ្រីក្រេមឲ្យសំណប់ចិត្តពីដើមពីលើទៀតណាបើសិនជាអូតម្លាក់លេខឥឡូវនឹងក្នុងឡាយណាសាដល់ហើយអរគុណអូននៅស្ងៀមតិចឈៀមផ្លូវធ្វើមកក្រញើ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 លេវិភីកន្លះគីឡូ40តោះសំណប់ចិត្តខ្ញុំសូមបញ្ជាក់ម្ដងទៀតបើខ្ញុំបាត់ឡាយគឺបាត់ប្រម៉ូសិនហើយណាចាបងរយ៉ាលក់នៅទីនៅតែខ្មៅអូននៅតែខ្មៅសំណប់ចិត្តលេវិភីកន្លះគីឡូ40ទិញកន្លះថែមកន្លះទំលាក់លេខក្នុង live free ក្រេមឲ្យសំណប់ចិត្តពីដើមពីលើទៀតឲ្យវាចាំហ្មងទៅបើបើសិនជាអូនតម្លាក់លេខអត់នៅណាឆាតលេខចូល Facebook បងរយ៉ាបានណាយកម្សៅ2ថែ4ឯក្រេមពីដើម2ពីដើមពីលើទៀតឥឡូវហ្នឹងបងរយ៉ាចិត្តដល់ពេលវេលាដែរអត់យកក្រេមមកថែមកអូនពីសិលឹកដកក្រេមចេញណាឆាប់ថ្ងៃនោះមែនតើអូនអ្នកមើលអ្នកទៅញ៉ាំការក៏សុបាយអ្នកដែលគាត់មើល live តាម live ហ្នឹងក៏សុបាយដែរខ្ញុំតានីហ្មងហើយថ្ងៃការរបស់ខ្ញុំហ្នឹងដឹងតើ fan អស់នេះអាច live បានអ្នកទៅញ៉ាំការខ្ញុំគឺគាត់អាច live បានច្រើន fan អស់គ្នាគឺគាត់អាច live បានដោយសារតែអូមានសេវាកោះពេជ្របើព្រីមៀព្រីម៉ាំងហ្នឹងឡាយកាដលីងអូខ្ញុំខមមិនវិញក៏តបសោះអូយសំណប់ចិត្តឯងបងអត់ឃើញអូនបាយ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 អូនបាយបាយតោះប្តីតាណានឹងចិត្តនឹងតាអូនសម្លាញ់អូកាឡាស៊ីកលៀននោះចង់ស៊ីកលៀនបងហ៎ស្មាច់បងមិនដឹងឯងធ្វើស្ងាត់ភីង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 មកអត់ឡាយក្រឹបអស់កលៀនមកខាងស្អែកឡើងមកដល់ចាក់ឆៅបងរយ៉ាកើតអីបងចាក់ឆៅប្តីបងតបកកលៀនហើយ support support ជាមួយអូនណាចាំមើលតើអូនបាត់ like ដល់គ្នាម្សៅ115ទិញ2ថែម4សំណប់ចិត្តចុចគ្នាទៅ fan អូយប្តីអូនខឹងមកឡើយពុនពងអត់សួរខ្លួនមកមិនធ្វើស្អីអូនម្សៅ115ទិញ2ថែម4តម្លាក់លេខក្នុង live free cream ណាញ់ពីដើមទៀតមកសំណប់ចិត្តឲ្យលឿនមកមកមកយកលេវិភីកន្លះគីឡូតែអត់យកក្រេមចង់យកលេធម្មតាកន្លះគីឡូអត់បានទេអូនស្ដយពើវាតលាក់លេខមកប្រាប់កូនចៅបងអូនយកម្សៅ2 30ថែម្សៅ4អត់មានអំបិលទេពូហើខ្ទេចបាត់ហ่ะម្សៅ2ថែម្សៅ4ក្រេមពីដើមតម្លៃ30អូនតលាក់លេខក្នុងឡាយដាក់ឲ្យបាត់ឡាយបងធ្វើមិនដឹងធ្វើអឺមានរបស់ល្អលោកបងសុភ័យអូនសម្លាញ់ច្បាយពូដែលទីនោះមិនចောက်ខ្ញុំអត់បានញ៉ាំស្អីញ៉ាំឲ្យស្អាតទីទុកឲ្យស្អាតផឹកដែរហ
ta luôn ở say à nó chả lắm ở say sa đầm cô à tao bây giờ còn lang bạch tới các bạn này ôn sốc chặt heo chọc chắp mày ai kể ruồi ta ai gì được lại mình ruồi prung chân lọp lùi lùi sờ lạnh kề lùi snai lùi chọc mong chúc ai mà sờ lắng ôn mà lùi lê cho nó ôn á ôn chiếng đầm bay bằng mắt tông của bó lắm nó luôn ôn sao cọt bàn cho tram từ đó cô sư đồng lái sang từ pra mong tinh mà cho thai mà cho tại lẽ lại là cái mà đám tông chuyện đúng sao vào lý tiệt đăng đây cứ mạch tơ ba dạng năng ôn đây bom đại cho cứ bong ấy ôn sầm lạnh thẹo thế lẽ khề mong thiên nia sọ men ọt bò ôn ai kịp thắp sọ trong mà sọ không ai nơi tận anh mới được bơn tan khỏi cái bơn cana mà sọ tại lẽ lấy mai mình ôn mày ôn cả lá xì liền bong chẳng phê chứ và là tập phong lại bong luôn á mà nói này sọ cái muốn bị soi năng cái biển ba trăm mà anh tơ bong tận nhà ta sẽ dạng hơi năng cái biển ba trăm mà anh biển ba trăm nẹt nẹt xe nha Oh no, speak English. I am sorry, baby. I love you. Say my man English. I am sorry. Nó ngay cao anh từng nghĩa đây lần chui sạc mò tu sập bởi bệnh hay thân nam làm đó sam pramon free cream mà đam nhà mà đọc ngay mà đọc crop nhá nhà mà ngay mà crop một là hp prak sao bật môn bật cho mày rối môi đọc pram này tinh pi sam rồi lá bông thai mày buồn từ lẽ lại lấy bông free cream on pi đam bị lỡ tiệt à lấy năng bông mi màu màu cái này từ lẽ lại lấy bông free cream on pi đam ta lấy bông tóc quay lại lấy năng cái này đây bong gì ô cả lá xây cả liền ôn ai đang ở đây chỉ mới bong đá cả liền bong nó chạy chay một ô cả liền một khang tại sao đây bong ô cả lá mà nãy chưa ai đang ô cả liền này vậy man kềnh bùi ta anh ta anh ta anh bùi chân chụp bánh chụp bánh chụp bánh yeah. No. Okay. Yeah, no, okay. Nâng miên lụa ọt, miên lụa ta ổn. Ấy kê miên lụa ọt. Ta. Mà sao mùi đạp ram tênh pi xam sắp thai buôn. Tại lẽ lấy nông lai free krem pi đam. Tại lẽ toan toan, tại lẽ toan tục chìm ổ kẹo. Krem mùi ta ổn đăng á. Còn nó chết rồi. Lê còn là cái lỗ xam sắp ram free xam sắp buôn. Lê còn là cái lỗ xong từ pram free sang buôn từ lẽ lấy free cream mà sản chất pi đào so đôi mày tiền sao được chan sao khăn nè bông chim nó con nó sai được cái bọn ông lại hột ta ôn thà nói vậy có sai đại ôi lâu bị giá chết nói vậy bông mà chui mới thai ôn nè chờ mới mà thơ ư đã ôn tiếc lỡ cái này chuyện lỡ mà nó vào đây nó còn cảm ơn cái ngay cao tập với ai cọc om bạn dạ xăm bằng chân thì chỉ vẫn mơ tâu và chỉ không biết cái đây sau cái tao hiền hai tên nâng lách lệch đọt bón này mà cho châm cho ngủ chơi tục mơ tại anh nè na còn ban mơ đây cùng sẽ không nơi một lễ miên đi ôn lá man say si uôn đó
អូយមកបានមិនណាមកមកថាជិះនៅលុកលុកផៅនៅភ្នំអីសានទៀតឡើងស្រស់អាប៉ែហ្នឹងជនជាតិទូគីងាយទូគីទូគីទេមេទេមេចេកវាមិនដឹងដែរមេអត់មិនដឹងដែរអូឲ្យមេចេតែមេចេហ្នឹងយ៉ាតែគេចេវិញចេមេវិញតែបើកឡតែពេលគេចូលមើលឡើយអាណាចេអាណាមុនអូលើព្រះចេគេមុនគេចូលសួរសុកសុកសោះស្អាតហើយក្រមិនក្រមើមទៀតគួរឲ្យសម្លាញ់ហើយអូសម្លាញ់នេះប្តីបងគ្រឿនបងស្ទើសម្លាប់ហើយនេះរងថ្ងៃនេះថ្ងៃនេះខាងណាច្បាស់មកនិយាយត្រង់ហើយបងគ្រឿនអូនឬមិនគ្រឿនស្បួមកបងគ្រឿនអូនឬមិនគ្រឿនស្បួមកអលឿនខាងណាច្បាស់ហ៎គ្រឿនអូនឬមិនគ្រឿនអលឿនស្បួមកប្រែហ្វេនស្បួមករងថ្ងៃបងគ្រឿនអូនអត់គឺក្រឹតខ្លាំងអត់ក្រឹតខ្លាំងឃើញអត់ហ្វេនសារភាពឃើញហ៎ឃើញសារភាពអត់នោះអត់ហ្វេននោះសោយឡូតប្តីញ៉ាំចាំមែនបើមិនចាំទៅចម្លែកអូនទុកមើលតឯងណៃឃើញទេទុកមើលតឯងទេលេចទុចតិចតួចឯងភ្នែកជីវិតដៀងមកពីថ្ងៃនេះបកពីថ្ងៃនេះតទៅបងនិយាយមានអពាក់បាហើយឡាយអូន700ក្រាស់ទៀតតើអូខេសម្រាប់ចិត្តណាសម្រាប់អូនចង់បានម្សៅចង់បានយីចង់បានម្សៅចង់បានអូសម្រាប់ម្សៅ115ទិញ2ថែម4តម្លាក់លេខក្នុងថ្ងៃបងហ្វ្រីក្រែមឲ្យអូនពីដើមណាម្សៅគឺម្បាត់មុនម្បាត់ជាប់ម្បាត់ស្នាមមកឲ្យលាក់ស៊ីមកប្រហោមកស្អាប់ណាកញ្ចក់បោរយ៉ាធ្វើអស់115ដុល្លារអូនអូម្សៅ115ទិញ2ថែម4តម្លាក់លេខក្នុងថ្ងៃបងហ្វ្រីក្រែមឲ្យអូនពីដើមពីលើទៀតណាអ្នកអត់លិតអូនឯងពេលអញមើលបងរយាទៅពេលអូនមានប្តីអូនឯងយកប្តីចេះស្វីតចឹងបងឯងយកប្តីចេះស្វីតរូនបាបើឃើញគេស្វីតស្វីតអីបាក់ចិត្តហ្នឹងមែនតាប្តីអីមកទៅតឹងរឹងរូអីគ្មានចេះស្វីតចេះស្វាច់អីមើលប៉ុនចឹងប្តីបងអ្ហ៎អបអីក៏មកខ្លាំងប្តីមកទៅបងមកដេកតែកុកនេះនឹងអូនអើយនាំទៅណាដេកតែកុកនេះណាអូនអើយហើយមិនទៅហើយមិនទៅផ្ទះជួយការងារលក់លេហើយមិនក៏ទៅផ្ទះពួកតុកគីពួកគេគេនោះនាំគ្នាមកខមមិន2 3នាក់ទៅពីគ្រឿងសៅដាក់គ្នានេះអត់គូច្នែណាលេវាភីកន្លះគីឡូ40ទិញកន្លះគីឡូថែមកន្លះគីឡូតម្លាក់លេខឥឡូវបងហ្វ្រីអាឡាមកញ៉ាំមានសួរបងឯណាបងញ៉ាំបន្លែដាក់ទៅបន្លែមកទៀតមើលទៅបងបាយបងសោះអាចដាក់ភ្នែកដល់ឡាប្តីដាក់ស្គរដាក់ប្រជែងថែមប្តីសំណប់ចិត្តបងអូនស្គរបន្តិចប្រជែងបន្តិចទឹកស្អីបន្តិចទឹកខ្មៅបន្តិចប្រហុកបន្តិចមកប្តីលេវីភីកន្លះគីឡូ40ទិញកន្លះថែមកន្លះតម្លាក់លេខនឹង live free ក្រែមមកសំណប់ចិត្តពីរដើមហើយខ្ញុំសូមបញ្ជាក់មួយទៀតណាបងស្រីបងអូនស្រីនៅក្នុងរាជធានីភ្នំពេញនៅខណ្ឌដូនពេញគឺខ្ញុំមានតំណែងនៅខណ្ឌដូនពេញណានោះគាត់ឈ្មោះស្អីឆោយីអាចឆោយីមកយោប្រែដល់អស់មកញ៉ាំពីរអ្នកប្តីអឺគាត់និយាយទៅគឺលេខគាត់ទៅ99ហ្នឹងអ្នកនៅក្នុងភ្នំពេញគឺអាចខលតែគាត់បានដោយសារតែគាត់នៅភ្នំពេញនៅចិត្តម្ងនៅសាចាស់នៅទូកងទូសកាអីហ្នឹងគឺខលតែគាត់បានដោយសារតែគាត់នៅដំណឹងហ្នឹងចាំទៅចាំនិយាយថាខលតែគាត់ទៅពួកខ្ញុំមានដំណាងក្នុងភ្នំពេញហ្នឹងច្រើនមែនតើអ្នកខ្លះក៏បញ្ញាវិវ័នញ៉ាំអីចឹងតែខលគាត់ទៅរឿងបងអត់អីទៅបងលោកមិនដឹងទៅខ្លះនេះក៏បានដែរបងខ្វល់ខាងបងរស់រាយបងទៅណាក៏បងមានម៉ួយដែរបងរស់រាយបងរាក់ពាក់ទៀតអូយម៉ាក់អើយអរគុណហើយដែលដឹងចិត្តកូនឃ្លានណាស់ប៉ុន្តែមានន័យមែនជីវិតជាតិនេះសំណាងមានទាំងអស់មានទាំងប្តីមានទាំងកូនអើច្រឡំមានទាំងប្តីតាមមានទាំងណាមានទាំងប្តីមានទាំងប្តីមានទាំងឡានមានទាំងផ្ទះមានទាំងមុខលបមានទាំងហ្វេនមានគ្រប់បែបយ៉ាងជីវិតពិតជាមានន័យមែនចូលរួមអបអរសាទរជាមួយនឹងលោកវិយាម្នាក់មួយផងចូលបងបើចិត្តអីភ្លឺហើយនឹងឲ្យកេងនឹងហ្មងទៅបងយ៉ាអូឲ្យនៅអ៊ំលោបងលើនឹងពើមានបងឲ្យនៅទេខ្លាញ់លោបឲ្យតែគាត់ទៅនៅលោបងលើនឹងអូនប្រហែលបានទេប្រហែលនេះធ្វើស្ងាំបបបបវិញមែន
នៅចិត្តបងប្រាប់អញដៃរៀវដូចមកចឹងកុំខឹងបបបអញចាញ់ស្ទីលេពើមាសជឿបងលេវិភីកន្លះគីឡូ40ទីកន្លះហើយចុះស្អីនឹងមកពីណាបណៃលោកអើយ No speaking English No speaking English ណាតើមិនជឿអ៊ីងលីសទៀតភ្នំភ្នំពេញថ្មីក៏មានតែតំណាងអូនពេញពេញទាំងអស់អូយប្រៃលោកមកចាញ់បើយ៉ាដាក់អំបិលប្រែឲ្យវៃបងហ្មងប្រែទៅហើយខ្សែកោបងពាក់ខ្សែកោបងមានម៉ាន1000អចិត្តកាហើយនឹងបងនឹងបងចិត្តកាអូនបងរយ៉ាស្អាតណាស់គាត់សំណប់ចិត្តបងតោះលេវិភីកន្លះគីឡូ40ទិញកន្លះ5កន្លះសំណប់ចិត្តបងតម្លាក់លេលើបងហ្វ្រីចាំលេបអីបងហ្វ្រីក្រែមអូន2ដើមម៉ាក់អើយតែងមកម៉ាក់តែងមកបានដូចចិត្តនេះមែនប៉ុននេះប្តីភ្លុកភ្លឹបបារាយอยู่39อ่อนดาวตึกมาไปจับดาวตึกดังจนจิตใจจมเหมือนน่ะແມ່ນລະອອນກາຍລຸເລີຍອ້າຍມັນກະມັນໃສ່ຊາຊຽງຝັ່ງກາຍນະຄືຈະສັບອີ່ຫນໍ່ໃຫ້ຊາຍລົດຈະສັບອີ່ເດດັງພວກສາໂຕຍກີ້ເດບໍ່ໄດ້ຫັ້ນນາກູແຍນອ້າອີ່ໂຕຍແດງດົງດິງດາງດີດົງກ້າວນໍາດົງສະບູລແດງດົງດິງດາງສາໂຕຍກີ້ອາໂຕຍກີ້ໂຕຍແດງອອດເຈດນະនិយាយញ៉ាំចឹងអោះអង់គ្លេសក៏មិនចេះចិនក៏មិនចេះអឺវៀតណាមក៏មិនចេះទុយទៀងទុញតាំងអាក៏មិនចេះអត់ចេះទាំងអស់តែងបានមិនមែននំបញ្ចុកម៉ាក់ខ្មែរតិញឲ្យអូនអូយម៉ាក់អើយម៉ាក់តរនៅគ្លេសណាបានហ្នឹងម៉ាក់សើម៉ាក់ហ្មងមែនណាស្អីក៏រកឃើញនេះអោតិចមកញ៉ាំពីវាប្លាក់បានមិនចុកមកឃើញពីបានមិនចុកខ្លួននេះតាមហ្មងមិនញ៉ាំណាញ៉ាំដល់ចូលដៃតែបញ្ញាតោះឥឡូវបងទៅប្រម៉ូតឈុតតែដល់កូនម្ដងទៀតណាឈុតតែដល់កូនធ្វើឲ្យស្បាយសោកចិត្តចាឈុតត្រាំទៅដល់កូននេះគឺតម្លៃ35ក្នុងមួយឈុតណាតម្លៃ35អូនតម្លាក់លើលើបងហ្វ្រីមកសើអូន4ខ្លងព្រីមចាយ4ខ្លងហើយព្រីក្រែមអូនពីដើមទៀតលេបាត់សម្បា 50% សម្រាប់លេវិភ័យបងព្រីក្រែមមិនអាយពីដើមទៀតណាលេវិភ័យបាត់សម្បា 50% អូនបើប្រើជាមួយឈុតដល់កោបាត់សឹង 100% លេវិភ័យកន្លះគីឡូ40ទិញកន្លះ50កន្លះបងប្រមូលសាច់2នាទីទៀតសំណប់ចិត្តណាបងព្រីក្រែមមិនអាយពីដើមពីលើទៀតនេះលេវិភ័យកន្លះគីឡូ40ទិញកន្លះ50កន្លះតម្លាក់លេលើបងព្រីក្រែមមិនអូនពីដើមបងញ៉ាំដៃអូនចាស់បងមកលេវិភីកន្លះ5កន្លះបើតម្លាក់លេអត់តាន់ឆាត់ទេ Facebook បោរយាមកណាតម្លាក់លេអត់តាន់ឆាត់ទេ Facebook បោរយាមកសំណាក់ចិត្តលេវិភីកន្លះគីឡូ40ទិញកន្លះ5កន្លះហ្វ្រីក្រែមឲ្យពីដើមសំណាក់ចិត្តនេះបែរទៅស្ពីចុកអស់មកញ៉ៃអត់ដាច់តកៃGood night. Mong ngai ot arom. Ngam sao ngam dang. Pdai ngam dai luok bak hai bong. O ot arom. Bong pro chai khmai ot. Hi cha on. Kot mun mau bing. Kot chai khmai ro. Tae oi luok leng ngam phai nyon.ចុះអាធម្មតាបានអត់អើយទៅអូនឯងរៀបឲ្យច្រើនហើយអូនឯងអឺ
ប្រាប់ដល់កោអឺបងបងគីឡូ50អូនឡូវអូឡេធម្មតាបងមានប្រូម៉ូសិនឈុតឲ្យនោះណាឡេមួយគីឡូមានតម្លៃ70ឡេមួយគីឡូតម្លៃ70បងចុះតម្លៃ25បងហ្វ្រីឡេអូនប្រឡាក់គីឡូតម្លៃលេខចំណងចំណាញ់អូនបងហ្វ្រីកាពីអីមួយទៀតបងហ្វ្រីមិនសៅអីមួយទៀតបងហ្វ្រីក្រែមអីពីដើមពីលើទៀតចាប់ហើយមេមុននឹងតែ4អ្នកទេឥឡូវ7អ្នកអឺចូលយីនរាប់ទៅលឹងបាឡាសិតសាក់គេចូលកមិនលេមកកឡោទឹកសាប់ចូលសាហាណាហ្វ្រីរ៉ាកឡោហ្វ្រីក្រាមពីដើមហ្វ្រីសាំងមួយទៀតហ្វ្រីកាពីមួយទៀតឆុតនេះនិយាយទៅខ្ញុំរត់ណាស់ឆុតនេះវាអឺទៅបាយគ្នាគេនឹង3 4នាក់នោះហើយមកមកទេអឺ២អ្នកប្តីឯប៉ុនរត់ដល់ថ្ងៃកម្ាប់ហ្មងឲ្យចំឡាញ់ថាមកកម្ាប់ម៉ាត់ហ្នឹងលោកសៀងនេះគេមកចំណានដល់ហើយបងលោកសៀងនេះគេមកបងណាទាំងវងទាំងម៉ាញ់អត់មានអ្នកទិញលេទីមិនសូវទេទៅយើងសប្បាយអជាមួយពួកទូកាំងទៅតោះឈុតត្រាំទៅដល់កោឥឡូវបងតម្លៃនេះតន់ឆាត់ទេមិនសម្បងរយ៉ាមិនណាអូឈុតត្រាំដោះកោមកឈុតតម្លៃ35ទិញមកឈុតហ្វ្រីឡេកន្លះគីឡូក៏បានដែរអូនមួយឈុតតម្លៃ35ហ្វ្រីឡេកន្លះគីឡូហ្វ្រីក្រែមឲ្យសំណប់ចិត្តម្ដងទៀតមួយឈុតតម្លៃ35ណាអញ្ចឹងអូនចង់បានតម្លៃលេខមកសំណប់ចិត្តណាអូខេអូសំឡាញ់ឥឡូវបោរយ៉ាសុំបិទឡាយណាព្រោះឲ្យមកមិន10កន្លះហើយមកអស់កន្លះហើយអូនមកមានកន្លះតស៊ូទៀតពីមានប្តីយំហើយនឹងចុកហ្មងចង់បានឈុត50ឆាតទៅសបុកសំណប់ចិត្តណាចង់បានឈុត50ឆាតទៅសបុកណាម្សៅម្បត្តិមុនបាត់ចុះមកស្នាម15ពើមាសវាដល់ចាំមកព្រមស្នាមរក35មុនណាំតម្រក35ហ្វ្រីក្រែមឲ្យសំណប់ចិត្តម្ដងនោះបញ្ចុកនោះបញ្ចុកពងឃ្លានបានញ៉ាំអូនអើយសុខចិត្តអូនអូនឈុត50ហ្នឹងឲ្យតែបងធ្វើប្រម៉ូសិនឈុតហ្នឹងដឹងតែបងអត់ចំណេញទេមិនដែរបងប្រម៉ូសិនមុនមកការមួយថ្ងៃទៀតចាស់ណាលេ1គីឡូ70បងបញ្ចុកសោះ5បងហ្វ្រីលេកន្លះគីឡូម្សៅ1កាពី1ក្រែមពីដើមពីលើទៀតឈុតនឹងតម្លៃលឿនអូនហើយបងប្រម៉ូសិននៅសំណប់ចិត្តអត់ចំណេញអត់ចំណួយនេះចេះដាក់ហ្វ្រីក្រែមពីលើពីដើមទៀតឆ្នាំសម្រក35ស្រោពី5គីឡូទៅ7គីឡូណា35ស្រោពី5គីឡូទៅ7គីឡូអូនដាក់ប៉ាត់ប៉ាត់ឡើងបងយ៉ាងនេះ35បងហ្វ្រីក្រែមឲ្យសំណប់ចិត្តម្ដងណាប្តីល្អណាស់ចេះថ្នមប្រពន្ធអើយសំណប់ចិត្តមែនតើអ្នកបានប្តីឬប្តីខ្ញុំបាច់ទេមើលទៅលេប្តីចូលពោះហ្មងប្តីខ្ញុំមកឃើញមុខដូចមានប្រៃអញ្ចឹងឯណាបើនិយាយឆ្នាំប្រពន្ធវិញ9មុខដូចមានជាមួអញ្ចឹងមែនតែស្រឡាញ់ប្រពន្ធណាប្តីមិនចង់កូនមកអូកាឡាស៊ីកលៀនដល់តាហើយមកទៅញ៉ាំមកឆ្ងាញ់ល្អមែនចូលឆានតែមានប្តីដាច់មកប្រពន្ធបានឡើយដាក់ទឹកច្រើនមកប្តីថ្នាំរកទៅទុកអត់ទៅទុកទេថ្នាំរកទៅទុកអត់ចំណប់ចិត្តរកបងកាត់ទៅខ្មៅអូនរកបងកាត់ទៅខ្មៅ
ាំស្អែកបងផោកន្លែងគាត់ឲ្យnhưng mà chẳng lẽ lại không chọn nó mà chẳng nè sơn cao của mối à cao của muốn sai bay một nhóm ca kê ôn một nhóm ca kê toàn cho ok rồi nó tiếp nhau đi cho nó xong đóng tiền bà dân trong bàn á cha cho phê rồi bọc bo thì già nè បងទៅប្រមោសិនឯដល់ម៉ោងអពីស្អែកម៉ោង8ព្រឹករហូតដល់ម៉ោង5ល្ងាចណាលេលេ1គីឡូតម្លៃ70បងចុះតម្លៃសោះហើយ1គីឡូ70ណាបើចុះតម្លៃសោះហើយហ្វ្រីលេកន្លះគីឡូហ្វ្រីកាពី1ទៀតហ្វ្រីម្សៅ1ទៀតហ្វ្រីក្រែមសម្រាប់ចិត្តពីដើមទៀតឈុននេះគឺ50ដុល្លារអូនអាចខកកំងបានណាបើណាឈុននេះគឺចំណេញមែនតើ50ដុល្លារណា50ដុល្លារបានលេ1គីឡូកន្លះបានកាពី1ម្សៅ1ក្រែម2ដើមអូនឆាតទៅសម្បកអូនរិយាមកចង់កម្ងបងហ្វ្រីសេវាដឹកជូន25ខេត្តក្រុងលេនេះលាតទៅ2 3ថ្ងៃគឺស្បែកយើងផ្លាយតែម្ដងណាម្សៅ1 15ទិញ2ថែម4អូនអបងប្តីបងធ្វើការអីចូលចិត្ត10000បងណាបងប្តីបងពេតអូនម្សៅ1 15ទិញ2 30បងថែម4អញ្ចឹងបាន6ខ្លងអូនឯងតម្លាក់លេបងហ្វ្រីក្រែម2ដើមតម្លាក់លេបងហ្វ្រីក្រែមមកសំណប់ចិត្ត2ដើមថ្នាំសម្រោគីឡូមួយថ្ងៃស្រកនិយាយទៅសម្រាប់ថ្នាំសម្រោគីឡូវិញញ៉ាំមួយថ្ងៃមួយគ្រាប់មុនអាហារពេលព្រឹកអឺក្នុងមួយប្រអប់វាមាន10គ្រាប់ស្រកពី5គីឡូទៅ7គីឡូតិចតិចណានិយាយទៅមិនអូនហើយកុំច្នៃបងទៅប្រៃមកស្វីតចឹងប្រៃបងធ្វើស្រាញ់ណាសូន96ជួយគេនោះជួយគេសុំវិភាកណាអូនឆោត50ដុល្លារចង់បានឆាតទៅសម្បកបងរិយាណាចង់បានឆាតទៅសម្បកសំណប់ចិត្តអូនឯងក៏នឹងបងរិយាខ្ជិលប្រើលេប្រើអីទុកធម្មតាអូនទុកធម្មតាស្អាតទេតោះយើងប្រើលេប្រើជំនួយខ្លះសំណប់ចិត្តណាបានស្អាតចាឥឡូវបងសុំបិទ live អូនមក12ឥឡូវណាជំរាបលាសំណប់ចិត្តជំរាបលាអ្នកគ្នាណាអឺបាយបាយអឺសង្ឃឹមថាបងអ្នកគ្នានឹងឆាតជួយ Facebook លើប្រជាកម្ពុជាផលិតផលតាមដល់ទៅណាម្សៅនេះគឺប្រើបានទាំងប្រុសទាំងស្រី1 15ទិញ2ថែម4តម្លាក់លេខឥឡូវខ្ញុំព្រីក្រែម2ដើមឥឡូវទុកប្រម៉ូសិននឹងដល់ម៉ោង5ល្ងាចស្អែកណាលោកអីបងស្រីលោកគ្រប់មុខអូនឥឡូវបងរយាបាយបាយបើមាន1ថែម3អញ្ចឹងបងអីគេអត់តោះបាយបាយសំណប់ចិត្តបងដឹងហ្នឹង